យានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ័យធัวទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គខ្ញុំព្រះអង្គសូមនមស្ការចំពោះគុណនៃព្រះរតនត្រ័យដែលជារតនដ៏ដងដំសារពពោះព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដ៏ប្រសើរនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ចម្រើនពរអ្នកសិក្សាគ្រប់ពេលវេលាគ្រប់ទីកន្លែងអញ្ចឹងគឺយើងសិក្សាចិត្តបរមត្ថគឺមិនមែនជាអត្តាចិត្តអត្តាទេចិត្តបរមត្ថគឺសំដៅដល់អីណាបរមត្ថគឺអីញោមរំលឹកតិចមើលបរមត្ថហ្នឹងគឺអីបរមត្ថចង់ប្រាក់គុណចាណាទៅស្ទៀងណាបរមត្ថអញ្ចឹងចិត្តបរមត្ថបរមត្ថគឺជាសភាវៈធម៌ដ៏ប្រសើរសំដៅដល់ថាវាមិនមានសភាពប្រែប្រួលចាក់សភាពដើមអញ្ចឹងសភាវៈយ៉ាងណាគឺយ៉ាងនឹងឯងអត់មានប្រែប្រួលទៅតាមបុគ្គលឬក៏តាមចិត្តចង់ឯងព្រោះវាប្រព្រឹត្តទៅតាមហេតុបច្ច័យកាលណាដែលមានបច្ច័យគឺអាចប្រព្រឹត្តទៅបានហើយនឹងកាលណាដែលអត់មានហេតុទេបច្ច័យហ្នឹងគឺជាគ្រឿងដែលនាំឲ្យកើតណាជាហេតុដែលនាំឲ្យកើតណាអញ្ចឹងកាលណាដែលមានហេតុមានបច្ច័យគឺអាចប្រព្រឹត្តទៅបានកាលណាដែលអត់ហេតុអត់បច្ច័យគឺមិនអាចកើតឡើងបានទេសភាវៈក្នុងលោកសភាវៈធម៌ហ្នឹងគឺអញ្ចឹងឯងមានផ្សេងពីនឹងទេដោយជាពេលនេះដែលមានរូបដូចថាមានសម្លេងដែលអាចប្រកបបានដោយសារតែវាមានហេតុនៃសម្លេងដែលអាចកើតឡើងបានដោយសារតែមាននៅចិត្តមាននៅឧបករណ៍ដូចថាទីតាំងនៃអាចកើតសម្លេងបានហ្នឹងវានៅល្អណាវានៅអាចញ៉ាំងសម្លេងនឹងឯងឲ្យលាន់ឮបានអញ្ចឹងក៏វាមានសម្លេងទៅហ្នឹងហើយដែលអាចស្ថិតនៅក្នុងពេលនេះដែលអាចអង្គុយដែលអាចនិយាយបាននេះដោយសារតែមានហេតុគ្រប់គ្រាន់ហ្នឹងមានហេតុគ្រប់គ្រាន់ទើបអាចប្រព្រឹត្តទៅបានតែអត់ហេតុហើយគឺមិនអាចប្រព្រឹត្តទៅបានទេនេះជាបរមត្ថធម៌ជាសភាវៈពិតដែលអត់មានបុគ្គលណាមួយទៅបង្កើតឲ្យកើតឡើងអញ្ចឹងទេអត់មាននរណាគេមានអំណាចដើម្បីឲ្យថាធ្វើនេះធ្វើព្រះអង្គមួយអង្គឲ្យលោកអង្គុយបរៀនអញ្ចឹងទៅគឺអត់មានទេណាគឺអត់មានទេហើយហ្នឹងគឺត្រូវប្រើបញ្ញាការត្រិះរិះពិចារណាហើយក៏អាស្រ័យនៅការស្ដាប់ពីសំណាក់អ្នកប្រាជ្ញដែរទើបអាចឃើញតាមសភាវៈពិតបានបើមិនមានអាស្រ័យអ្នកប្រាជ្ញបុគ្គលជាអ្នកមានបញ្ញាទេมันអាចឃើញតាមសភាពិតបានទេពូបុគ្គលពាលនិងបុគ្គលយាហថាបណ្ឌិតហ្នឹងខុសគ្នាត្រង់ថា
បុគ្គលពាលមិនបានដឹងផ្លូវត្រូវទេបុគ្គលពាលគឺបុគ្គលដែលវង្វេងដែលប្រព្រឹត្តតែរឿងអាក្រក់រឿងអកុសលចំណែកបណ្ឌិតដែលហៅថាបណ្ឌិតហ្នឹងគឺសំដៅដល់អ្នកដែលមានចិត្តនឹងឯងថ្លាបរិសុទ្ធចាក់អកុសលទាំងឡាយស្គាល់អ្វីខុសអ្វីត្រូវគឺបណ្ឌិតហើយនឹងជនពាលហ្នឹងខុសគ្នាត្រង់តែចំណុចនឹងឯងមិនមែនខុសត្រង់ចំណុចដែលថាទ្រព្យសម្បត្តិឬក៏ថាភេទទេមែនថាដោយសារតែព្រះអង្គជាអ្នកបួសទៅជាបណ្ឌិតទៅតែកណាមិនបានបួសអញ្ចឹងមិនមែនបណ្ឌិតទេឬក៏ថាអ្នកដែលរៀនចប់ថ្នាក់បណ្ឌិតទៅបានជាបណ្ឌិតអ្នកដែលមិនបានរៀនមិនមែនជាបណ្ឌិតទេនេះយើងនិយាយទៅដោយបរមត្ថធម៌បរមត្ថធម៌ណាមិនមែននិយាយក្នុងលោកនឹងទេព្រោះបើមិនបានរៀនចប់ថ្នាក់បណ្ឌិតក្នុងលោកនេះទៅប្រាប់គេថាខ្លួនឯងនឹងបណ្ឌិតក៏គេមិនជឿដែរតើតារៀនមានផុសតាងមានសញ្ញាបត្រឲ្យអាចគេឃើញបានអាហ្នឹងទើបគេជឿថាអូពិតជាមែនណាពិតជាបានរៀនជាប់ឋានៈបណ្ឌិតមែនប៉ុន្តែដល់ពេលបណ្ឌិតនៃបរមត្ថធម៌គឺអ្នកឃើញបរមត្ថធម៌ហ្នឹងបណ្ឌិតការពិតបណ្ឌិតដែលប្រព្រឹត្តទៅតាមធម្មជាតិហ្នឹងគឺបណ្ឌិតត្រង់ថាមិនវង្វេងទៅក្នុងធម៌នឹងឯងជាអ្នកចាក់ធ្លុះសុភវធម៌តាមសេចក្តីពិតនឹងឯងធម៌ពិតយ៉ាងណាគឺឃើញយ៉ាងហ្នឹងបាបគឺបាបបុណ្យគឺបុណ្យកុសលគឺកុសលអកុសលគឺអកុសលអត់មានឃើញបាបទៅជាបុណ្យឃើញបុណ្យទៅជាបាបទេឃើញរូបវេទនាសញ្ញាសង្ខារវិញ្ញាណថាជាខ្លួនទេគឺឃើញថារូបវេទនាសញ្ញាសង្ខារវិញ្ញាណគឺជាអនត្តាមិនមែនខ្លួនទេហ្នឹងឯងបណ្ឌិតក្នុងពុទ្ធសាសនាគឺសំដៅដល់បណ្ឌិតដែលមិនវង្វេងដោយលោកធម៌មិនវង្វេងដោយបញ្ញត្តិអញ្ចឹងខុសប្លែកខុសពីបណ្ឌិតដែលប្រព្រឹត្តទៅខាងក្រៅព្រោះมันមានសាលាសម្គាល់ទេបណ្ឌិតក្នុងធម៌ហ្នឹងក្នុងបរមត្ថធម៌ហ្នឹងហើយយើងមើលយើងឈានមកដល់កុសលវិបាកហេតុការ8ដួងហ្នឹងដូចធ្លាប់បានជជែកវិញ្ញាណគ្នាខ្លះថាតើតើនៅក្នុងរឿងវិបាកនៃកុសលដែលដាក់ពាក្យថាអហេតុកៈផងដែលខុសផ្លាយពីអហេតុកៈដែលជាអកុសលវិបាកមិនបាច់ដាក់ពាក្យអហេតុកៈដាក់តែអកុសលវិបាកទៅទេអញ្ចឹងក៏បានមិនបាច់ចាំដាក់ពាក្យថាអហេតុកៈថែមព្រោះលោកពោលថាកាលណាដែលដាក់អហេតុកៈថែមវាមានទោសទៀតវាមានទោសត្រង់ថាកាលណាដែលដាក់វិបាកអកុសលវិបាកដែលជាអហេតុកៈគេសួររហើយថាចុះឯណាសហេតុកៈចាំបាច់ដាក់អហេតុកៈមកទៅអីហ្នឹងហើយចំណែកឯកុសលវិបាកវិញវាមានទាំងសហេតុកៈវាមានទាំងអហេតុកៈអញ្ចឹងចាំបាច់ណាត្រូវដាក់ពាក្យថាអហេតុកៈឬសហេតុកៈដើម្បីបញ្ជាក់ថាវិបាកហ្នឹងតើជាអហេតុកៈឬក៏សហេតុកៈគឺអញ្ចឹងគឺធម៌ព្យាញ្ជនៈនៃការសរសេរធម៌ហ្នឹងគឺដាក់ទៅគឺត្រូវតែមានអត្តន័យត្រូវតែមានអត្តន័យមិនចេះតែទៅសេចោលសរសេរចោលហើយគេថាមិនសូវខ្វល់អីចឹងទៅគឺត្រូវយកចិត្តទុកដាក់ខ្លាំងមែនទែន
ចឹងយើងឃើញហើយទីនេះគឺកុសលវិបាកអហេតុកចិត្ត8ដួងព្រះអនុរុទ្ធិចាកាលពលអកុសលវិបាកចិត្ត7ដួងចប់ហើយបន្ទាប់ពីនេះលោកមានបំណងនឹងសម្ដែងហេតុកចិត្តដែលជាកុសលវិបាកតទៅទៅពលថាมันខុសអីពីអកុសលវិបាកទេយើងឃើញថាខុសគ្នាបន្តិចបន្តួចត្រង់ថាកលលែងកាយវិញ្ញាណកាយវិញ្ញាណនៃកុសលវិបាកទៅជាសុខសហកតៈវិញសុខសហកតៈវិញកាយវិញ្ញាណដែលជាអកុសលវិបាកគឺទុក្ខសហកតੰទុក្ខសហកតੰគឺជាចិត្តដែលប្រព្រឹត្តទៅមួយលើដោយទុក្ខវេទនាហ្នឹងព្រោះវាជាអកុសលវិបាកព្រោះអកុសលវិបាកជាផលរបស់អកុសលកម្មអញ្ចឹងបើផលរបស់អកុសលតើអាចប្រព្រឹត្តទៅជាសុខបានអត់អញ្ចឹងគឺត្រូវតែជាទុក្ខហើយត្រូវតែជាទុក្ខសហកតាហើយត្រូវតែប្រព្រឹត្តទៅមួយលើដោយទុក្ខព្រោះហ្នឹងជាបរមត្ថធម៌អញ្ចឹងហ្នឹងណាគេទៅប្រកាសអត់មានទេហ្នឹងបានដងគឺបានដងឬហ្នឹងជារឿងសាមញ្ញប៉ុន្តែសាមញ្ញហ្នឹងសាមញ្ញត្រង់ថាសភាវៈធម៌ហ្នឹងវាប្រព្រឹត្តទៅយ៉ាងសាមញ្ញហ្នឹងប្រព្រឹត្តទៅយ៉ាងសាមញ្ញធម្មតារបស់សភាវៈធម៌ហ្នឹងប៉ុន្តែសត្វបុគ្គលมันអាចឃើញបានទេខ្វះបញ្ញាហ្នឹងมันអាចឃើញបានទេហ្នឹងសាមញ្ញតាមសភាវៈពិតប៉ុន្តែបុគ្គលអាប់អត់ប្រាជ្ញាมันអាចឃើញសភាវៈសាមញ្ញនឹងបានទេទៅជាឃើញឯណាណីនោះថាអញអ្នកប៉ះពាល់ទៅវិញណាដល់អំណាចនៃទិដ្ឋិនឹងទៅហើយសំបីដែលយើងបញ្ញត្តិថាសត្វបុគ្គលនឹងក៏ជារឿងសាមញ្ញនឹងដែរសាមញ្ញមិនត្រង់ថាការប្រព្រឹត្តទៅដែលយល់ឃើញថាអត្តាទូខ្លួននឹងក៏ជាសាមញ្ញនៃចិត្តដែរព្រោះចិត្តតាមធម្មតារបស់ចិត្តដែរចិត្តដែលវាកាលណាដែលមិនទាន់បានមគ្គកាលឡើងណាមិនទាន់មគ្គគឺសភាវៈដែលកាត់ផ្ដាច់នៅអកុសលកាត់ផ្ដាច់នៅទូទិដ្ឋិនឹងកាត់ឡើងទេគឺវាមិនអាចមានកលោដើម្បីទៅអាចឃើញសាមញ្ញនៃធម៌នឹងបានទេធម៌នឹងសាមញ្ញតែបុគ្គលអាប់អត់ប្រាជ្ញានឹងមិនអាចឃើញសាមញ្ញនៃធម៌នឹងទេព្រោះសាមញ្ញលក្ខណៈសាមញ្ញធម៌លក្ខណៈរបស់ធម៌ដែលជាសាមញ្ញហ្នឹងគឺទុក្ខំអនិច្ចំទុក្ខំអនត្តាហ្នឹងឯងហ្នឹងគឺជាសាមញ្ញលក្ខណៈជាសភាវៈធម្មតាក្នុងលោកហ្នឹងញោមមើលអ្នកទាំងអស់គ្នាបរិស័ទទាំងឡាយហ្នឹងមើលថាតើសាមញ្ញមែនអត់នឹងសាមញ្ញមែនអត់ចា៎ចា៎ចា៎អញ្ចឹងគឺខុសគ្នាត្រង់បញ្ញវិញ្ញាណ5ហ្នឹងឃើញត្រង់កាយវិញ្ញាណទៅជាសុខៈវិញព្រោះវាជាផលរបស់កុសលក្នុងកុសលវិបាកហ្នឹងហើយចំណាយដល់សន្តិឆណៈចិត្តឧបេខា1សន្តិរណៈចិត្តមាន2គឺជាឧបេខា1និងសោមនស1អញ្ចឹងខុសប្លែកពីអកុសលវិបាកត្រង់ថាសោមនស្សសន្តិរណៈនឹងឯងអញ្ចឹងខុសថែម្ដងនឹងមកទៀតណាព្រោះបើយើងនិយាយថាក្នុងអកុសលវិបាកមិនក៏មិនដាក់តោមនោសន្តិរណៈទៅលោកអធិប្បាយថា
มันอาจเด้ព្រោះតោមណោះជាអីញោមតោមណោះតោមណោះបដិខៈចិត្តនឹងជាអីជាអកុសលឬក៏ជាវិបាកអកុសលណាជាអកុសលជាអកុសលណាអញ្ចឹងជាអកុសលតើវាអាចកើតក្នុងវិបាកបានអត់អត់ទេគុណចាវាអត់អាចកើតបានទេវាជាកណាហ្នឹងហើយវាជាតិខុសគ្នាណាមួយជាតិកុសលមួយជាតិវិបាកអញ្ចឹងតើវាមិនអាចប្រព្រឹត្តទៅបានអញ្ចឹងគឺយើងសូត្រតិចមកដូចថ្មថ្មអានឲ្យស្ដាប់តិចទៅក៏ពេលខាសហកតាំងចក្ខុវិញ្ញាណังតថាសោតវិញ្ញាណังធិណវិញ្ញាណังជីវហវិញ្ញាណังសុខៈសហកតាំងកាយវិញ្ញាណังឧបេខាសហកតាំងសម្បតិឆានังសមណិឆានังកន្លែងឆានังសោមនស្សសហកតាំងសន្តិរណังឧបេខាសហកតាំងសន្តិរណัญចេតិអ៊ីម៉ានីអន្តពេកុសលវិបាកចតានិនិមិត្តចិត្តទាំងនេះគឺចក្ខុវិញ្ញាណដែលប្រកបដោយឧបេខាវេទនា1សោតវិញ្ញាណ1ឃានវិញ្ញាណ1ជីវហវិញ្ញាណ1ក៏យ៉ាងនោះដែរហ្នឹងអញ្ចឹងក៏ដូចគ្នាដែរដូចត្រង់ថាគឺឧបេខាវេទនាដូចគ្នាកាយវិញ្ញាណដែលប្រកបដោយសុខវេទនា1សម្បតិឆណៈដែលប្រកបដោយឧបេខាវេទនា1សន្តរណៈដែលប្រកបដោយសោមនស្សវេទនា1សន្តរណៈដែលប្រកបដោយឧបេខាវេទនា1ទាំង8ឌួងនេះឈ្មោះថាកុសលវិបាកកុសលវិបាកនេះអហេតុកៈផងណាហ្នឹងពួកឡាយនេះគឺនិយាយអំពីអតហេតុកៈចិត្តពួកកាលណាដែលដាក់ថាកុសលវិបាកទៅទេអាហ្នឹងយើងនិយាយពីចំណងជើងហើយហើយចឹងខាងក្រោមនេះមិនបាច់ដាក់ទេក៏វាមិនធ្វើដែរវាមិនមានទោសទេมันអាចឲ្យយើងយល់ច្រឡំថាវាជាសហេតុកៈឬវាអត់មានយល់ច្រឡំកើតទេតទៅទៀតនេះដល់ការអធិប្បាយអធិប្បាយនៃហេតុកៈកុសលវិបាកហេតុកៈ8ឌួងក៏បីជ្រាបពីអធិប្បាយតកតងកុសលវិបាកទាំង8ឌួងនេះភិកច្រើនក៏ដូចដែលបានពោលហើយក្នុងអកុសលវិបាកនោះឯងផ្សេងគ្នាត្រឹមតែនេះជាអកុសលវិបាកតែនោះជាអកុសលវិបាកតែទីនេះជាកុសលវិបាកហើយកាលបើជាកុសលវិបាកដូច្នេះអារម្មណ៍នោះក៏រមែងជាអដ្ឋារម្មណ៍ដោយសភាវៈដោយហេតុផលតាមដែលពោលហើយនោះឯងអញ្ចឹងគឺតើតើយើងចាំមេរៀនណាចាំមេរៀនអំពីមេរៀនអកុសលវិបាកនឹងមកទើបយើងមិនឆ្ងល់ក្នុងទីនេះហ្នឹងកាលណាដែលមិនចាំទេសញ្ញាសួរហើយសញ្ញាសួរកាត់ឡើងលោតហើយអញ្ចឹងគឺដូចតែបានពោលហើយយ៉ាងណាក្នុងអកុសលវិបាកអារម្មណ៍តេតោនៅក្នុងអារម្មណ៍ហ្មេចអារម្មណ៍ដែលជាអដ្ឋារម្មណ៍ប្រព្រឹត្តទៅក្នុងកុសលវិបាកនេះណាចំណែកត្បិតថាវេទនារបស់វាជាឧបេខាវេទនាមែនប៉ុន្តែអារម្មណ៍គឺសុទ្ធតែជាអដ្ឋារម្មណ៍ក្នុងកុសលវិបាកអហេតុកៈហ្នឹងចំណែកឯនៅក្នុងសហេតុកៈអសំទុក្នុងអកុសលវិបាកអារម្មណ៍របស់វាជាអដ្ឋាជាអនត្តារម្មណ៍ដោយសភាវៈណាអនត្តារម្មណ៍ដោយសភាវៈហ្នឹងគឺបានន័យថាវាមិនមែនជាអនត្តារម្មណ៍ដោយការសម្គាល់ទេដោយការសម្គាល់ទេអាហ្នឹងក៏ហៅថាបរិកប្បៈហ្នឹងពួរអារម្មណ៍ដែលហៅថាអារម្មណ៍ហ្នឹង
អដ្ឋារម្មក៏ប្រព្រឹត្តទៅជាអដ្ឋារម្មដោយសភាវៈនិងបរិកបៈដែរនឹងដូចធ្លាប់និយាយគ្នាហើយថាអារម្មណ៍ដោយការសម្គាល់របស់សត្វហ្នឹងគឺដោយអំណាចនៃវិបលាស់របស់សត្វហ្នឹងសម្គាល់អដ្ឋារម្មសម្គាល់អនត្ថារម្មថាជាអដ្ឋារម្មជាដើមអញ្ចឹងទៅដោយអំណាចនៃវិបលាស់ដូចពួកនិក្រុនដែលរថៃដែលឃើញព្រះសម្មាសម្ពុទ្ធតើសម្គាល់ថាគួរអារម្មណ៍ហ្នឹងជាអដ្ឋារម្មសម្រាប់គាត់ឬអនត្ថារម្មសម្រាប់គាត់ជាអនត្ថារម្មសម្រាប់ពួកគាត់ហ្នឹងហើយហ្នឹងតោះតើនេះសូមអធិប្បាយចំពោះចំណុចដែលផ្លែកគ្នាតើតើនឹងការយកវិញ្ញាណសន្តិរណៈនិងសន្តិរណៈប៉ុណ្ណោះអញ្ចឹងអាសេចក្តីដែលដូចគ្នាគឺមិនបាញ់និយាយទៀតទេក្នុងពាក្យថាការយកវិញ្ញាណដែលប្រកបដោយសុខនេះក៏បីជ្រាបថាវេទនាឈ្មោះថាសុខព្រោះសេចក្តីថានាំចេញអានេះពាក្យថាសុខហ្នឹងណាញោមមើលទៅថាសុខហ្នឹងមានន័យថាម៉េចនាំចេញដោយល្អនៅអាពាធផ្លូវកាយឬព្រោះមានសេចក្តីថាដែលសត្វទាំងឡាយត្រាំបានដោយងាយនឹងជាសេចក្តីនៃពាក្យថាសុខក្នុងទីនេះសំដៅយកសុខវេទនាផ្លូវកាយក្នុងកាលដែលផុតពីរំដែលគូប្រាថ្នាដល់អំណាចមិនក្តៅពេកមិនត្រជាក់ពេកមិនរឹងពេកមិនទន់ពេកមិនតឹងពេកមិនធូរពេកប៉ះពលកាយនឹងអញ្ចឹងគឺអារម្មណ៍ដែលប្រព្រឹត្តតាមផ្លូវកាយហ្នឹងគឺវាប្រព្រឹត្តទៅស្មើអញ្ចឹងអាហ្នឹងគេហៅថាសុខៈដែលវាអារម្មណ៍ដែលវាជាទីប្រាថ្នាព្រោះរឿងពេកពេកវាអត់កើតទេអ្វីក៏ដោយដែរតែពេកគឺវាបានន័យថាវាលេងអាចទៅជារីករាយកើតហើយហ្នឹងសម្បីតទៅក្នុងរឿងល្អវាខ្លះគេនិយាយថាកុំល្អពេកហ្នឹងកុំល្អពេកព្រោះវាលើសពីកំណត់អញ្ចឹងបានន័យថាល្អពេកដែលលើសពីកំណត់វាចូលខ្ទង់អានេះតាមការនិយាយរបស់គេណាកាលណាដែលលំអល្អពេកដែលលើសពីកំណត់ហ្នឹងវាហាក់បីដូចជាថាវាចូលទៅកាន់នៃភាពមិនល្អដែរមិនល្អវិញហ្នឹងចង់និយាយអញ្ចឹងនេះតាមពាក្យដែលគេនិយាយការយកវិញ្ញាណដែលកាត់ឡើងក្នុងការមានផលទៅពីរំដោយគូប្រាថ្នាឧបបលកាយនេះជាធម្មជាតិដែលប្រកបដោយសុខវេទនានេះតាមយ៉ាងព្រោះហេតុនោះលោកទើបពោលថាសុខសង្កតកាយវិញ្ញាណហ្នឹងដូច្នេះឥឡូវខ្ញុំស្មាសាក់លបងខ្ញុំតិចតែប្រហែលជាអាចដឹងតើតាមផ្លូវកាយអាចមានវេទនាហ្មងតាមផ្លូវកាយណាតាមផ្លូវកាយមានវេទនា2គុណចាពេលខ្លះញោមទុក្ខសុខវេទនាហើយនឹងទុក្ខវេទនាចូលពេលខាព្រឹត្តទៅបានណាឧបេក្ខាអត់ទេកុំចាស់មនោទ្វាណែអញ្ចឹងគឺតាមផ្លូវកាយហ្នឹងមានវេទនាតែ2ទេហ្នឹងសុខនឹងទុក្ខនឹងឯងឧបេក្ខាมันអាចកើតតាមផ្លូវកាយទេព្រោះទៅតាមមโนទ្វាឬក៏ហៅយើងនិយាយថាផ្លូវចិត្តអញ្ចឹងណាចំណែកសន្តិរណចិត្តផ្នែកកុសលវិបាកនេះលោកពោលចែកទុកជា2ដួងគឺប្រកបដោយសមណោះមួយដួងសមណោះវេទនាមួយដួងឧបេក្ខាវេទនាមួយដួងពាក្យអធិប្បាយដល់ហេតុផលដែលតទៅនឹងការចែកពី2ដួងនេះ
ពីរយ៉ាងនេះប្រសិនបើក្នុងពេលនេះបានអន្តរម្មហើយពិចារណាអន្តរម្មនោះក៏មានវេទនាជាសោមនស្សព្រោះថាសោមនស្សវេទនាកើតបានក្នុងចិត្តគ្រប់ជាតិប្រសិនបើក្នុងពេលនេះបានអន្តរម្មអដ្ឋមច្ឆតារម្មហើយពិចារណានៅអដ្ឋមច្ឆតារម្មនោះក៏មានវេទនាជាឧបេក្ខាហ្នឹងអញ្ចឹងយើងដឹងហើយថាសន្តិរណៈគឺការពិចារណាអារម្មណ៍មែនទេញោមក្នុងវិធ័យចិត្តហ្នឹងណាឥឡូវយើងទៅមើលវិធ័យចិត្តតិចមកព្រោះក្នុងវិធ័យចិត្តហ្នឹងដល់សន្តិរណៈហើយបានន័យថាសន្តិរណៈបានអារម្មណ៍មកពីណាដើម្បីពិចារណាសន្តិរណៈមិនមែនដឹងអារម្មណ៍ផ្ទាល់តាមដោយខ្លួនឯងទេមែនទេគឺអាស្រ័យចិត្តមុនដែលបញ្ជូនតតគ្នាមកនឹងដឹងតគ្នាដោយក្រោយពីបញ្ចវិញ្ញាណនឹងកើតឡើងទៅទូនីតិរបស់សម្បតិឆន្ទៈនឹងបន្ទាប់មកបានសន្តិរណៈនេះមិនចឹងទេចឹងសន្តិរណៈនេះគឺមិនមែនដឹងរូបសម្លេងខ្លួនរូបផលតពៈផ្ទាល់មកប៉ះទៅពុបដឹងពុបមកខ្លួនឯងជាសន្តិរណៈពិចារណារមនឹងបដ ாய் ទេគឺវាអាស្រ័យចិត្តដួងមុនគឺបើនិយាយពីចិត្តបច្ច័យដល់គៀកហ្នឹងគឺសន្តិរណៈសម្បតិឆន្ទៈនិយាយពីអនន្តរាបច្ច័យណាអាបច្ច័យដែលកើតបន្ទាប់គ្នាដោយមិនមានចន្លោះហ្នឹងគឺសម្បតិឆន្ទៈសម្បតិឆន្ទៈដែលទទួលអារម្មណ៍ពីបញ្ចវិញ្ញាណមកបញ្ចទ្វារមកហើយបានមកដល់សន្តិរណៈអញ្ចឹងអារម្មណ៍ដែលវាប្រព្រឹត្តទៅតាមបញ្ចវិញ្ញាណហ្នឹងគឺរូបសម្លេងខ្លួនរូបផតពៈធម្មារម្មណ៍ហ្នឹងយើងដឹងហើយថាបើនិយាយពីក្នុងអកុសលវិបាកសិតតែជាអនិច្ចអារម្មណ៍ទាំងអស់អញ្ចឹងអនិច្ចអារម្មណ៍ទាំងអស់សន្តិរណៈនេះគឺមិនអាចមានទោសម្នោះទេអញ្ចឹងទើបវាមានតែឧបេក្ខាសន្តិរណៈដល់ពេលក្នុងសោមនស្សវិញសំទោសចំណាយក្នុងអហេតុកៈកុសលវិបាកវិញគឺអារម្មណ៍វាមានអដ្ឋារម្មណ៍ផងវាមានអដ្ឋមច្ឆតារម្មណ៍ផងបានន័យថាអារម្មណ៍ដែលវាជាទីប្រាថ្នាក្រៃលែងនិងអារម្មណ៍ដែលជាទីប្រាថ្នាធម្មតាហ្នឹងវាមិនសូវជាទីត្រេកត្រអាលក្រៃលែងទេណាហ្នឹងវាមានអញ្ចឹងអញ្ចឹងកាលណាបើអារម្មណ៍ដែលវាគ្រាន់តែជាអារម្មណ៍គួរដែលជាទីត្រេកអរហ្នឹងកណ្ដាលអដ្ឋមច្ឆតារម្មណ៍អញ្ចឹងវាមកដល់សន្តិរណៈអញ្ចឹងសន្តិរណៈដែលពិចារណាអារម្មណ៍ហ្នឹងគឺជាឧបេក្ខាជាឧបេក្ខាប៉ុន្តែកាលណាបើសិនជាអារម្មណ៍ហ្នឹងវាជាអដ្ឋារម្មណ៍ណាអតិអដ្ឋារម្មណ៍អារម្មណ៍ដែលជាទីប្រាថ្នាក្រៃលែងហ្នឹងអញ្ចឹងវាបន្តអំពីវាទទួលចក្ខុវិញ្ញាណទាំង5ណាមួយដែលដឹងហើយមកដល់សម្បតិឆន្ទៈដែលវាទទួលយកអញ្ចឹងឱកាសនៃសន្តិរណៈកើតឡើងគឺត្រូវតែជាសោមនស្សសោមនស្សវេទនាព្រោះលោកពោលថាសោមនស្សនេះវាអាចកើតនៅក្នុងចិត្តគ្រប់ដួងហើយគ្រប់ជាតិលោកថាមិនគ្រប់ដួងទេសោមនស្សនេះវាអាចកើតនៅក្នុងចិត្តគ្រប់ជាតិតោះនេះចំណុចហ្នឹងអញ្ចឹងទៅវាអាចជាសោមនស្សបានណាគណៈ
សម្រាប់ខ្ញុំពិបាកយល់តិចកន្លែងហ្នឹងប៉ុន្តែចំណាំចំណាំទុកសិនអរគុណបងចូលទៅរៀនវិញរឿងវិទ្យាយត្តហ្នឹងអឺនិយាយពុស្ដានៅក្នុងបរិឆេទដូចជាបរិឆេទ5ហ្នឹងបរិឆេទ5ដែលនិយាយពីវិទ្យាមុតនិយាយពីចិត្តដែលវិផុតចាកវិទ្យាណានិយាយហ្នឹងនឹងចាំបរិឆេទច្រឡំអត់ទេតទៅនេះសូមអធិប្បាយចំពោះចំណុចដែលផ្លាយគ្នាតាកតងនឹងអូផ្លាយនេះនិយាយហើយតាមិនវិញសំណោះអតរម្មនេះលោកសួរចោតជាសំណួរសួរសួរថាប្រសិនបើដូច្នោះសោតសោតដូច្នេះសោតសន្តិរណៈអកុសលវិបាកលោកគួរតែចែកជាពីរដួងបានដូចគ្នាមួយដួងប្រកបដោយតោមនសវេទនាក្នុងពេលដែលបានអនិច្ចរម្មហើយពិចារណាអនិច្ចរម្មនោះមួយដួងទៀតប្រកបដោយពេទ្ខាវេទនាក្នុងពេលដែលអនិច្ចមច្ឆតារម្មអារម្មណ៍ដែលមិនគួរប្រាថ្នាជាកណ្ដាលព្រោះហេតុអ្វីទើបលោកពោលទុកតែមួយដួងដែលប្រកបដោយពេទ្ខាវេទនាប៉ុណ្ណោះពេទ្យថ្មនិយាយហើយហ្មងឆ្លើយថាសន្តិរណៈអកុសលវិបាកនេះมันអាចមានការប្រព្រឹត្តទៅដូចគ្នានឹងកុសលវិបាកបានទេព្រោះហេតុអ្វីព្រោះសោមនស្សវេទនាមានជាតិជាអកុសលតែម្យ៉ាងអសំទុះតោមនស្សវេទនាមានជាតិជាអកុសលតែម្យ៉ាងត្រូវប្រព្រឹត្តទៅរួមជាមួយនឹងបដិខៈប៉ុណ្ណោះมันផ្លាយគ្នាទេព្រោះបដិខៈនេះមានជាតិជាអកុសលតែម្យ៉ាងឯចិត្តដូចនេះមានជាតិជាវិបាកមិនមែនជាតិជាកុសលមិនមែនជាតិជាអកុសលទេត្រឹមតែជាផលរបស់អកុសលប៉ុណ្ណោះព្រោះដូច្នោះទៅមិនអាចប្រព្រឹត្តទៅរួមគ្នានឹងសោមនស្សវេទនាដែលមានជាតិអតោមនស្សវេទនាដែលមានជាតិជាអកុសលនោះបានតែពិតពួកនិមធរទាំងឡាយដែលមានជាតិផ្សេងគ្នារមែងមិនអាចប្រព្រឹត្តទៅរួមគ្នាបានទេចំណែកឧបេក្ខាវេទនាមានទាំង3ជាតិគឺជាតិជាកុសលក៏បានមានជាតិជាអកុសលក៏បានមានជាតិជាអព្យាកតៈក៏បានព្រោះហេតុនោះសំបីអនិច្ចរមសន្តិរណៈដែលជាអកុសលវិបាកនេះក៏មានវេទនាជាឧបេក្ខាប៉ុណ្ណោះមិនមែនទោមណោះឡើយអញ្ចឹងលោកពោលថាឧបេក្ខាវេទនាគឺវាប្រព្រឹត្តទៅបានទាំង3ជាតិអញ្ចឹងហើយទៅវាជាកុសលជាតិក៏មានអកុសលជាតិក៏មានជាកិរិយាជាវិបាកជាតិដែលជាកិរិយាហ្នឹងក៏មានដែរអញ្ចឹងហើយបានចិត្តដួងណាដែលវាអត់មានវេទនាវាអត់មានទេអញ្ចឹងកុសលវិបាកអកុសលវិបាកវាមិនអាចកើតជាតោមនស្សវេទនាទេព្រោះវាជាជាតិជាវិបាកអញ្ចឹងវាត្រូវតែជាឧបេខាសួរថាបើដូច្នោះវិញ្ញាណ4ខាងដើមមានចក្ខុវិញ្ញាណជាដើមមួយមួយក៏គួរតែចែកជាពីរដួងដូចគ្នានឹងសន្តិរណៈគឺមួយប្រកបដោយសោមនស្សវេទនាក្នុងពេលដែលបានអធរម្មមួយដួងមួយទៀតប្រកបដោយពេខាវេទនាក្នុងពេលដែលបានអធម្មចតារម្មព្រោះហេតុអ្វីទើបមិនចែកដូច្នោះនេះលោកជាដាក់សំណួរឲ្យយើងសួរឲ្យយើងគិតណាយើងគិតណាព្រោះយើងឆោតចា
ហ្នឹងព្រោះយើងពុទ្ធជនហ្នឹងអាប់អិតប្រាជ្ញាមិនពុទ្ធជនធម្មតាទេពុទ្ធជនហ្នឹងមិនដឹងថាពុទ្ធជនវាមិនមែនថាសិតតែល្ងងទេវាមានពុទ្ធជនដែលឆ្លាតឆ្លេះវៃចឹងទៅដូចជាដូចជាព្រះសារីបុត្រព្រះមោគ្គលិនអីត្បិតថាការលោកមិនតាន់ជាព្រះអរហន្តក៏នៅតែឆ្លាតដែរមែនទេហ្នឹងនៅតែមានភាពវៃឆ្លាតយល់នៃដូចថាដូចព្រះសារីបុត្រអញ្ចឹងលោកមានជំនាញណាបញ្ញារបស់លោកនឹងខ្លាំងក្រៃលែងណាព្រោះលោកស្ដាប់តែមន័យអញ្ចឹងលោកស្ដាប់តែមកគាថាស្ដាប់មន័យអញ្ចឹងលោកយល់បានច្រើនន័យអញ្ចឹងទៅហ្នឹងត្បិតថាតាំងពីលោកនៅជាពុទ្ធជនក៏ដោយដោយពេលដែលលោកទៅជួបព្រះអសជីដែលនិមន្តបណ្ឌាដែលលោកសាក់សួរនានាជាគ្រូអាចារ្យរបស់លោកម្ចាស់ឯហ្នឹងហ្នឹងក៏ក្នុងសាច់រឿងហ្នឹងដែរគាត់ថាអាត្មាមិនចេះច្រើនទេព្រះអសជីពោលណាថាអាត្មាមិនចេះច្រើនទេលោកក៏ថាពោលបន្តិចមកខ្ញុំបងខ្ញុំកាត់កណាហ្នឹងឯងដែលអាចយល់នៃបានអាចយល់នៃបានមិនពោលពុស្ដាទេពោលសង្ខេបមកអញ្ចឹងលោកក៏ពោលសង្ខេបមែនហ្នឹងឯងពោលពីពគាថាមួយដែលនិយាយពីអរិយសច្ចៈនោះយេធម្មាហេតុបពវាហ្នឹងណាខ្ញុំគ្រប់បានស្ដាប់បានយល់ក្នុងសេចក្ដីហ្នឹងដែរគេថាគ្រប់គ្រប់លើគុណម្ចាស់អញ្ចឹងគឺឆ្លើយឆ្លើយវេទនារបស់វិញ្ញាណ4ខាងដើមផ្នែកកុសលវិបាកឬសំបីផ្នែកអកុសលវិបាកមានវេទនាជាឧបេក្ខាតែម្យ៉ាងមិញលោកមិនសួរថាបើសិនជាកុសលវិបាកក្នុងសន្តិរណៈហ្នឹងពេលដែលវាទទួលអត្ថារម្មដែលជាយ៉ាងកណ្ដាលណាវានឹងមានវេទនាដែលជាឧបេក្ខាបើកាលណាទទួលអារម្មដែលជាអតិអត្តារមវានឹងជាសោមនស្សអញ្ចឹងចុះចាក់ចាក់ខោវិញ្ញាណក្តីសោតវិញ្ញាណក្តីបញ្ចវិញ្ញាណទាំង5ហ្នឹងណាមិនក៏មិនចែកជា2ផងព្រោះវាជាកុសលវិបាកណាមិនក៏មិនចែកជា2ផងព្រោះសោមនស្សក៏វាអាចកើតក្នុងពួកវិបាកដែរព្រោះវាមានជាតិជាវិបាកដែរមែនទេញោមលោកស្គាល់ទៅស្គាល់ហើយយើងអញ្ចឹងណាអញ្ចឹងលោកក៏វិសាជនាដល់ខ្លួនឯងទៅថាវេទនារបស់វិញ្ញាណ4ខាងដើមព្រោះយើងវាការយកវិញ្ញាណចេញផ្នែកកុសលវិបាកឬសំបីផ្នែកអកុសលវិបាកលោកពុទ្ធសរុបបដាថាវេទនាដែលប្រព្រឹត្តទៅទាំងកុសលវិបាកទាំងអកុសលវិបាកហ្នឹងមានវេទនាជាឧបេក្ខាតែម្យ៉ាងប៉ុណ្ណោះដោយមិនផ្លាយគ្នាដោយបច្ច័យដតីមិនមែនត្រឹមតែអារម្មណ៍ហ្នឹងដោយបច្ច័យដតីវាមិនមែនដោយសារតែអារម្មណ៍ទេព្រោះបើសិនដោយសារតែអារម្មណ៍បើកាលណាអារម្មណ៍ល្អធម្មតាវាក្នុងវាជាអបេខាក្នុងកុសលវិបាកហេតុការអញ្ចឹងបើវាអារម្មណ៍ល្អក្រៃលែងហៅថាអតិអដ្ឋារម្មណ៍វាប្រកបជាសោមនស្សប៉ុន្តែក្នុងវិញ្ញាណ4ហ្នឹងវាមិនមែនដោយសារតែអារម្មណ៍ទេវាមិនមែនអាស្រ័យតែអារម្មណ៍តែម្យ៉ាងទេវាអាស្រ័យដោយបច្ច័យដតីពោលគឺការប៉ះស្ទប់គ្នានៃវត្ថុនឹងអារម្មណ៍សេចក្តីថាអញ្ចឹងវាអាស្រ័យនេះវាអាស្រ័យបច្ច័យដតីគឺអាស្រ័យការប៉ះផ្ទុបគ្នារវាងវត្ថុនិងអារម្មណ៍តោះញោមចំណុចហ្នឹងណាគេគេថា
វត្ថុគឺទីកើតរបស់ចិត្តហ្នឹងមានចក្ខុវត្ថុជាដើមដែលជាទីកើតនៃវិញ្ញាណទាំងនោះជាឧបាទេយរូបអញ្ចឹងចក្ខុក្តីចក្ខុវត្ថុក្តីសតវត្ថុក្តីឃានវត្ថុក្តីហ្នឹងសតតែជាឧបាទេយរូបមិនជាមហាភូតរូបទេគឺរូបដែលអាស្រ័យមហាភូតរូប4សំបីអារម្មណ៍មានរូបជាដើមដែលមកប៉ះខ្ទប់ចក្ខុប្រសានជាដើមនោះក៏ជាឧបាទេយរូបដូចគ្នាអញ្ចឹងចក្ខុវត្ថុក្តីសតវត្ថុក្តីឃានវត្ថុក្តីជីវហាវត្ថុក្តីសតតែជាឧបាទេយរូបហើយអារម្មណ៍គឺរូបសំឡេងក្លិនរូបផលថាអឺរូបសំឡេងក្លិនរូបក៏ជាឧបាទេយរូបដែរមិនមែនជាមហាភូតរូបទេឧបាទេយរូបនិងឧបាទេយរូបដែលប៉ះគ្នាអញ្ចឹងណាមានរូបជាដើមដែលមកប៉ះខ្ទប់ចក្ខុប្រសាទជាដើមនោះក៏ជាឧបាទេយរូបដូចគ្នាគឺកិរិយាដែលឧបាទេយរូបប៉ះខ្ទប់គ្នានិងឧបាទេយរូបនោះជាភាវៈដែលមានកម្លាំងខ្សោយក្រៃលែងនឹងដោយសំឡីប៉ះខ្ទប់គ្នានិងសំឡីព្រោះដូច្នោះវិញ្ញាណទាំង4ដួងខាងដើមនោះរមែងជាធម្មជាតិដែលប្រកបដោយឧបេក្ខាតែម្យ៉ាងក្នុងអារម្មណ៍ទាំងពួងមិនមែនថាអារម្មណ៍នោះជាអត្ថារម្មណ៍អត្ថមច្ឆតារម្មណ៍ឬអនត្ថារម្មណ៍ឡើយអញ្ចឹងវាមិនមែនតកតងនឹងសារតែអារម្មណ៍ទេវាតកតងនៅក្នុងការប៉ះខ្ទប់គ្នារវាងវត្ថុនឹងអារម្មណ៍នឹងទៀតអញ្ចឹងណាអញ្ចឹងហើយបានថាវាការប៉ះខ្ទប់គ្នារវាងអត្ថារម្មណ៍អសំទុះរវាងឧបាទិយរូបនិងឧបាទិយរូបវាមានកម្លាំងខ្សោយអញ្ចឹងកាលណាដែលឧបាទិយរូបប៉ះខ្ទប់នឹងឧបាទិយរូបឧបេក្ខាវាអាចលោតហក់ទៅដល់សោមនស្សឬក៏ទោមនស្សបានទេវាត្រូវតែជាឧបេក្ខាតែម្យ៉ាងតោះណាញោមចំណុចនេះគណៈគុណចាស់ខ្មៅតោឧបាទិយរូបនឹងបកឲ្យបកតទៅថាមិនទីម្ដងទៀតមិញគុណចាស់កណាវៈអូនេះលោកសសីឲ្យស្រាច់ដែរឧបាទិយរូបរូបដែលអាស្រ័យមហាភូតរូបត្រណាយមិញណាស់ណាស់ណាស់គឺគុណចាស់នៅក្នុងនេះអរគុណអញ្ចឹងឧបាទិរូបគឺរូបដាស្រ័យមហាភូតរូបរូបទាំងអស់វាមាន28មហាភូតរូប4ឧបាទិរូប24ចន្ទនណាយ៉ាងតទៀតសួរថាប្រុសហេតុអ្វីវេទនារបស់កាយវិញ្ញាណទៅផ្លាយអំពីចិត្តដួងដតីនឹងនិយាយរឿងប៉ះខ្ទប់គ្នាមិញហ្នឹងដែលពលហើយគឺជាពួកអកុសលវិបាកប្រកបដោយទុក្ខវេទនាចំណែកកុសលវិបាកប្រកបដោយសុខវេទនាដូចឆ្ងល់ទៀតហើយឆ្លើយថាសម្រាប់កាយវិញ្ញាណដែលកើតអាស្រ័យកាយវត្ថុគឺកាយប្រសាទនោះមានធាតុ3គឺធាតុដីធាតុភ្លើងធាតុខ្យល់ហៅថាផតពៈជាអារម្មណ៍ហើយអារម្មណ៍ទាំងនោះជាមហាភូតរូបមិនមែនជាឧបាទិយរូបទេអញ្ចឹងលោកថាសម្រាប់កាយវិញ្ញាណគឺដាស្រ័យកាយវត្ថុព្រោះវិញ្ញាណកាយវិញ្ញាណតែអាចដឹងនៅផតពីអារម្មណ៍គឺអារម្មណ៍ដែលប៉ះខ្ទប់តាមផ្លូវកាយបានគឺវាស្រ័យកាយវត្ថុកាយវត្ថុហ្នឹងគឺជាប្រសាទជាកាយប្រសាទនឹងឯងដែលវាអាចទទួលនៅអារម្មណ៍បានហើយវាជាឧបាទិយរូបចំណែកឯធាតុ3យ៉ាងគឺដី
ធាតដីដីភ្លើងនិងខ្យល់នឹងគឺជាឧបាជាផតពៈជាផតពៈហើយវាជាអារម្មណ៍របស់កាយវិញ្ញាណនឹងឯងដែលវាមកប៉ះផ្ទុះកាយប្រសាទនឹងអញ្ចឹងណាអាយអារម្មណ៍ទាំងនោះជាមហាភូតរូបនេះដីភ្លើងនឹងខ្យល់ហ្នឹងគឺជាមហាភូតរូបអញ្ចឹងមហាភូតរូបដែលវាមកប៉ះកាយប្រសាទដែលជាបាតិយរូបមុនហ្នឹងគឺយើងពោលអំពីវិញ្ញាណ4ខាងដើមគឺចក្ខុវិញ្ញាណសតវិញ្ញាណខេណវិញ្ញាណនិងជីវហាវិញ្ញាណតែវាអាស្រ័យជីវហាវត្ថុឬក៏អាស្រ័យវត្ថុដតៃដតៃហ្នឹងគឺចក្ខុវត្ថុសតវត្ថុខេណវត្ថុជីវហាវត្ថុដែលជាឧបាទិយរូបចំណែកអារម្មណ៍គឺរូបសម្លេងខ្លួនរស់ផុតរូបសម្លេងខ្លួនរស់ក៏ជាឧបាទិយរូបដូចគ្នាអញ្ចឹងឧបាទិយរូបប៉ះផ្ទុះឧបាទិយរូបវាមានកម្លាំងខ្សោយក្រៃលែងដល់ពេលដល់កាយវិញ្ញាណកាយប្រសាទជាទីអាស្រ័យរបស់កាយវិញ្ញាណកាយវត្ថុជាទីអាស្រ័យរបស់កាយវិញកាយវិញ្ញាណហើយផតពៈគឺតួផតពៈដែលជាអារម្មណ៍របស់កាយហ្នឹងគឺវាជាមហាភូតរូប3គឺដីភ្លើងនិងខ្យល់ហ្នឹងអញ្ចឹងកន្លែងនេះគឺមហាភូតរូបប៉ះនឹងឧបាទិឧបាទិយរូបអាត្មានិយាយនិយាយមុនដើម្បីឲ្យកាត់ឲ្យសំឡេងទៅអានទៅគឺយល់ហ្មងមហាភូតរូបមិនហ្នឹងតាមតនទេហ្នឹងមហាភូតរូបមិនមែនជាឧបាទិយរូបទេព្រោះហេតុនោះកាលមានផតពិរមមកប៉ះផ្ទុះត្រង់កាយប្រសាទដែលជាឧបាទិយរូបទោះបីដូច្នោះការប៉ះផ្ទុះការប៉ះផ្ទុះកាយប្រសាទហើយរមែងកន្លងហួរកាយប្រសាទនោះទៅប៉ះផ្ទុះមហាភូតរូបដែលជាទីអាស្រ័យនៃកាយប្រសាទនោះកិរិយាដែលមហាភូតរូបប៉ះផ្ទុះជាមួយមហាភូតរូបជាធម្មជាតិដែលមានកម្លាំងក្រៃលែងពេលដូចជាបុគ្គលយកសំឡីដាក់លើដៃត្រណប់ហើយយកញួរដំញញួរប៉ះខ្ទប់សំឡីហើយក៏ហួរទៅប៉ះខ្ទប់នឹងដៃត្រណប់ដូចនោះព្រោះកិរិយាដែលប៉ះខ្ទប់គ្នានៃមហាភូតរូបដែលជាអារម្មណ៍ជាមួយនឹងមហាភូតរូបដែលជាទីអាស្រ័យនៃកាយយវត្ថុជាធម្មជាតិដែលមានកម្លាំងក្រៃលែងនោះឯងកាយវិញ្ញាណដែលអាស្រ័យកាយយវត្ថុនោះកាលឡើងទៅជាធម្មជាតិដែលប្រកបដោយទុក្ខវេទនាប្រសិនបើអារម្មណ៍ដែលមកប៉ះខ្ទប់នោះជាអនិច្ចអារម្មណ៍នឹងជាធម្មជាតិដែលប្រកបដោយសុខវេទនាប្រសិនបើអារម្មណ៍ដែលមកប៉ះផ្ទុះនោះជាអត្ថរម្មដួងដែលប្រកបដោយទុក្ខវេទនាជាអកុសលវិបាកដូច្នេះដួងដែលប្រកបដោយសុខវេទនាទៅជាកុសលវិបាកចឹងគឺយល់ហ្នឹងណាញោមគឺអាចយល់ហើយត្រង់ថាអារម្មណ៍របស់កាយវិញ្ញាណអារម្មណ៍របស់កាយវិញ្ញាណជាមហាភូតរូបហ្នឹងហើយកាយវិញ្ញាណវាអាស្រ័យនៅកាយវត្ថុហើយកាយវត្ថុជាឧបាទិយរូបអញ្ចឹងឧបាទិយរូបដែលវាប៉ះផ្ទុះនឹងមហាភូតរូបគឺអារម្មណ៍ហ្នឹងអារម្មណ៍គឺមហាភូតរូប3គឺដីភ្លើងខ្យល់ដីភ្លើងខ្យល់ហ្នឹងដែលវាប៉ះផ្ទុះនៅកាយប្រសាទហើយកាយប្រសាទហ្នឹងជាឧបាទិយរូបហើយវាមិនត្រឹមតែប៉ះផ្ទុះនៅកាយប្រសាទហ្នឹងទេវាហួសទៅដល់មហាភូតរូបដែលជាទីអាស្រ័យរបស់ឧបាទិយរូបនឹងទៀតអញ្ចឹងលោកពោលថាឧបាមហាភូតរូបប៉ះផ្ទុះនឹងមហាភូតរូបវាមានកម្លាំងក្រៃក្រៃលែងលោកឧបមាដូចជាយើងយកសំឡីសំឡីណាសំឡីទៅដាក់លើដៃត្រណប់
ដៃតំណប់ហើយយើងយកអញ្ញោដំអញ្ចឹងយើងយកអញ្ញោដំសួរថាវាត្រូវតែសំឡីឬក៏វាត្រូវដៃខាងក្រោមដែរវាត្រូវដៃខាងក្រោមវាត្រូវដៃខាងក្រោមដែរវាហួសពីសំឡីទៅមែនទេអញ្ចឹងលោកឧបមាអញ្ចឹងឯងគឺអារម្មណ៍របស់ការយកវិញ្ញាណហ្នឹងគឺសម្ដៅមហាពុទ្ធរូប3ហ្នឹងដូចជាញញួរអញ្ចឹងហើយសំឡីហ្នឹងដូចជាការយកវត្ថុអញ្ចឹងដែលជាទីអាស្រ័យរបស់ការយកវិញ្ញាណអញ្ចឹងវាជាឧបាទិយរូបដល់ពេលប៉ះទប់នៅសំឡីហ្នឹងវាមិនមែនជាប់ត្រឹមសំឡីហ្នឹងឯណាវាហួសទៅប៉ះនៅដៃតំណប់ខាងក្រោមដែលជាទីអាស្រ័យរបស់សំឡីហ្នឹងទៀតអញ្ចឹងលោកសម្ដៅលើអាដៃផ្ទប់ខាងក្រោមហ្នឹងអាដៃតំណប់ខាងក្រោមហ្នឹងគឺមហាពុទ្ធរូបហ្នឹងឯងដែលជាទីអាស្រ័យរបស់កាយកាយវិញ្ញាណកាយវត្ថុហ្នឹងតើណាយំកណាហ្នឹងអញ្ចឹងគឺយ៉ាងហ្នឹងឯងនេះលោកសួរទៀតហើយសួរមិនចប់ទេសុថាសម្រាប់វេទនារបស់សម្បតិឆណៈចិត្តទាំងពីរដួងនេះនឹងមានអធិប្បាយយ៉ាងណាណាព្រោះសម្បតិឆណៈចិត្តបើយកអត្តមនិយាយទេមិញនឹងថាវេទនារបស់វាជាឧបេក្ខាចុះវាមានការអធិប្បាយយ៉ាងណាដែលប្រព្រឹត្តទៅតែជាឧបេក្ខាអញ្ចឹងលោកឆ្លើយថាសម្បតិឆណៈចិត្តទាំងពីរសម្បតិឆណៈចិត្តទាំងអស់មានប្រមាណ2ហ្នឹងក៏អីគេខ្លះញោមសព្ទាចណ្ណមានឧបេក្ខាហើយនឹងសព្ទាចណ្ណមានប្រមាណសព្ទាចណ្ណហ្នឹងចង់និយាយទៅពីអហេតុកវិបាកចិត្តហ្នឹងហ្មងក្នុងហ្នឹងហ្មងឲ្យគំចាស់និយាយតាមលោកដែលពោលថាសម្បតិឆណៈទាំងអស់ហ្នឹងមានមិនមែនហ្នឹងសម្បតិឆណៈមាន2គន់មាន1ឧបេក្ខាបើយើងនិយាយពីវេទនាវាមានតែ1ទេគឺឧបេក្ខាវេទនាហ្នឹងមាន1ហ្នឹងតែសម្បតិឆណៈចិត្តហ្នឹងវាមានចំនួន2មែនទេចំនួន2ហ្នឹងអីខ្លះដែលវាស្អីខ្លះណាញោមសម្បត្តិឆណៈចិត្តទាំងពីរហ្នឹងគឺអីគេខ្លះចិត្តយល់សំណួរថ្មអត់ចឹងគំចាអឺចេះសម្បត្តិឆណៈចិត្តពីរហ្នឹងគឺវាបាននាំអំពីកុសលវិបាកអហេតុកៈមួយនិងអកុសលវិបាកមួយមែនទេពីរហ្នឹងវាបានអញ្ចឹងណាពីរហ្នឹងបានមកពីណាមកចង់សួរថាតើវាកណាមួយក្នុងអកុសលវិបាកមួយក្នុងអហេតុកៈកុសលវិបាកហ្នឹងបានដែរមានតែដល់ពេលយើងនិយាយពីវេទនាវាមានវេទនាតែមួយទេតែមួយគ្នាបេក្ខាណាឆ្លើយថាសម្បតិឆណៈចិត្តទាំងពីររមែងកើតតាំងពីវិញ្ញាណទាំងឡាយមានចក្ខុវិញ្ញាណជាដើមដែលជាទីអាស្រ័យដែលមានទីអាស្រ័យកើតមិនដូចគ្នានឹងទីអាស្រ័យរបស់ខ្លួនខ្ញុំស្ដាប់ឲ្យតន់ណាព្រោះថាសម្បតិឆណៈចិត្តទាំងពីរដូចពីររមែងកើតតាំងពីវិញ្ញាណទាំងឡាយមានចក្ខុវិញ្ញាណជាដើមដែលមានទីអាស្រ័យកើតមិនដូចគ្នានឹងទីអាស្រ័យរបស់ខ្លួន
ឧទ្ទិសអាស្រ័យរបស់សម្បតិឆណៈចិត្តនៅឯណាញោមទីអាស្រ័យទីអាស្រ័យនៅមនុស្សទ្វាកូនកូនចិត្តចង់ហ្នឹងហើយហ្នឹងទីអាស្រ័យអឺមែនទេញោមទីអាស្រ័យរបស់ទីអាស្រ័យរបស់ចិត្តណាវិញ្ញាណដតីហ្នឹងដែលក្រៅអំពីបញ្ញវិញ្ញាណ5ហ្នឹងវាមានទីអាស្រ័យនៅណាគឺហតយវត្ថុវវត្ថុ6ហ្នឹងហតយវត្ថុវត្ថុ6ហ្នឹងអញ្ចឹងចិត្តដែលកើតឡើងវាអាស្រ័យវត្ថុណាវាមិនមែនកើតឡើងអត់អាស្រ័យទីអាស្រ័យកើតទេអញ្ចឹងវាមានទីអាស្រ័យរបស់វាហ្នឹងគេមានទីអាស្រ័យរបស់គេហ្នឹងច្បាស់លាស់ហើយអញ្ចឹងគឺសម្បតិចណៈចិត្តវាមានទីអាស្រ័យនៅមโนនៅហតិយវត្ថុចំណែកឯវិញ្ញាណទាំង5មានចក្ខុវិញ្ញាណជាដើមមានទីអាស្រ័យរៀងៗខ្លួនមែនទេញោមហ្នឹងហើយកណាកណាទីអាស្រ័យរៀងៗខ្លួនតាមតន់សំណួរឯកូនចាស់កណាចាណាអញ្ចឹងលោកសួរថាសម្បតិចណៈចិត្ត2រមែងកើតពីវិញ្ញាណទាំងឡាយមានអឺលោកឆ្លើយរមែងកើតពីវិញ្ញាណទាំងឡាយមានចក្ខុវិញ្ញាណជាដើមដែលមានទីអាស្រ័យកើតមិនដូចគ្នានឹងទីអាស្រ័យរបស់ខ្លួនពលគឺចក្ខុវិញ្ញាណមានចក្ខុវត្ថុជាទីអាស្រ័យសោតវិញ្ញាណក៏មានសោតវត្ថុជាទីអាស្រ័យជាដើមចំណែកសម្បតិចណៈចិត្តសម្បតិចណៈចិត្តមានហតិយវត្ថុជាទីអាស្រ័យកាលចក្ខុវិញ្ញាណជាដើមរលត់ទៅហើយការរលត់ទៅនោះជាបច្ច័យដែលហៅថាអនន្តរបច្ច័យអនន្តរបច្ច័យមានន័យថាបច្ច័យទីអាស្រ័យដែលវាជាទីអាស្រ័យដែលនាំឲ្យដល់ឲ្យចិត្តដួងដតីបន្ទាប់ពីវានឹងដោយមិនមានចន្លោះនឹងកើតឡើងនឹងបច្ច័យដែលមិនមានចន្លោះអញ្ចឹងគឺចាប់ពីចក្ខុវិញ្ញាណជាដើមនឹងទៅរលត់ទៅវាចក្ខុវិញ្ញាណជាដើមនេះវារលត់ទៅវាជាបច្ច័យដោយអំណាចអនន្តរបច្ច័យដោយអនន្តរបច្ច័យបានន័យថាជាបច្ច័យដោយមិនមានចន្លោះមិនបានន័យថាក្នុងរវាងនេះគឺมันអាចមានស្អីផ្សេងកើតចិត្តផ្សេងកើតទេគឺត្រូវតែជាសម្បតិចណៈចិត្តហ្នឹងចឹងជាអនន្តរបច្ច័យចឹងឲ្យសម្បតិចណៈចិត្តបានកើតឡើងសម្បតិចណៈចិត្តនោះកើតព្រោះអនន្តរបច្ច័យអំពីចិត្តដែលមានទីអាស្រ័យផ្សេងគ្នាមិនមែនដូចគ្នាព្រមែងជាធម្មជាតិដែលมันមានកម្លាំងសំបីព្រះដែលមានប្រភិយត្រង់ក៏ចាត់ចូលក្នុងពួកមโนធាតពួកធាតត្រឹមតែដឹងអារម្មណ៍ប៉ុណ្ណោះសេចក្តីថាมันមានកម្លាំងក្នុងការដឹងដូចបរោះដែលมันមានសម្លាញ់ដែលស្មើនឹងខ្លួនចាំជួយក្នុងការងារនោះក្នុងការងារនោះដូច្នោះប្រហែលនោះសម្បតិចណៈចិត្តសំបីទាំងពីរផ្នែកទៅជាធម្មជាតិដែលប្រកបដោយបេក្ខវេទនាតាមយ៉ាងដូច្នេះខ្ញុំយល់ទេស្ដាប់តើនេះខ្ញុំកណាកំពុងអានដែរខ្ញុំក៏បាក់នេះអញ្ចឹងគឺអញ្ចឹងទីអាស្រ័យរបស់ចក្ខុវិញ្ញាណជាដើមហ្នឹងវាអាស្រ័យវត្ថុគឺចក្ខុវត្ថុជាដើមដែរចំណែកឯសម្បតិចណៈចិត្តវាអាស្រ័យហតិយវត្ថុហើយសម្បតិចណៈចិត្តគឺចិត្តដែលទទួលអារម្មណ៍ពីវិញ្ញាណទាំង5ហ្នឹងមែនទេញោមអញ្ចឹងវាត្រូវអាស្រ័យវិញ្ញាណទាំង5ហ្នឹងដែលវាអាចកើតឡើងបានសម្បតិចណៈចិត្តនេះដែលអាចកើតឡើងបានគឺត្រូវអាស្រ័យវិញ្ញាណទាំង5
ណាមួយចឹងទៅក្នុងវិធីរបស់រៀងរៀងខ្លួនចឹងទៅអាស្រ័យវិញ្ញាណទាំង5ណាមួយទៅចំណែកឯលោកពលថាទីអាស្រ័យរបស់វាមិនដូចគ្នាទីអាស្រ័យរបស់វិញ្ញាណ5ខាងដើមវាមានទីអាស្រ័យផ្សេង7ហតយៈវត្ថុព្រោះហតយៈវត្ថុវាមានទីអាស្រ័យគឺហតយៈអសំទោសមโนធាតគឺសម្បតិឆន្ទៈចិត្តនឹងវាមានទីអាស្រ័យគឺហតយៈវត្ថុដែលផ្សេងពីទីអាស្រ័យរបស់វិញ្ញាណទាំង5ខាងដើមអញ្ចឹងវិញ្ញាណ5ខាងដើមនឹងវាជាបច្ច័យឲ្យសម្បតិឆន្ទៈចិត្តកើតឡើងដោយអំណាចអនន្តរបច្ច័យដែលมันមានចន្លោះបច្ច័យដែលมันមានចន្លោះអញ្ចឹងវាមានកម្លាំងมันខ្លាំងទេព្រោះវាមានវាបានឧបការៈអំពីចិត្តដែលវាមានទីអាស្រ័យផ្សេងគ្នាអញ្ចឹងលោកឧបមាថាដូចជាបរិសុទ្ធដែលมันមានសម្លាញ់ដែលស្មានឹងខ្លួនជួយកិច្ចការងារអញ្ចឹងអញ្ចឹងការងារហ្នឹងវាមិនដែរបើវាអត់មានអ្នកជួយអញ្ចឹងការងារហ្នឹងវាអាចមានភាពលូនរលូនទេវាអាចហើយលឿនទេវាអាចបានសម្រេចល្អអត់អត់ទេហើយលោកពោថាសំបីព្រះតែមានវិភាកក៏ចាត់មโนធាតហ្នឹងក៏ចាត់ចូលពួកមโนធាតសម្បត្តិឆន្ទៈចិត្តហ្នឹងណាក៏ចាត់ចូលពួកមโนធាតដែលត្រឹមតែជាការត្រឹមតែដឹងអារម្មណ៍ប៉ុណ្ណោះអញ្ចឹងចិត្តហ្នឹងចិត្តគឺសម្បត្តិឆន្ទៈចិត្តហ្នឹងដូចស្មាធ្លាប់ពោខាងដើមទៅខាងដើមដែរថាពាក្យថាសម្បត្តិឆន្ទៈហ្នឹងគឺលោកពោទៅដល់កិច្ចរបស់ចិត្តហ្នឹងទេព្រោះចិត្តហ្នឹងវាជាមโนធាតវាជាមโนធាតពេលកាលណាដែលពោលថាមโนធាតគឺសរុបទៅដល់គឺនិយាយទាំងកិច្ចរបស់វានឹងឯងដែលហៅថាមโนធាតព្រោះវាជាចិត្តដែលគ្រាន់តែដឹងអារម្មណ៍ចោលប៉ុណ្ណឹងឯងវាអត់មានតែដឹងអីដូចជាវិញ្ញាណដែលប្រព្រឹត្តទៅក្នុងជីវ័នអីយ៉ាងជាដើមដតីទេវាគ្រាន់តែដឹងអារម្មណ៍ដែលត្រឹមតែទទួលអារម្មណ៍អំពីវិញ្ញាណទាំង5ណាមួយមកវាដឹងអារម្មណ៍តែប៉ុណ្ណឹងហើយវាចប់ត្រឹមប៉ុណ្ណឹងឯងវាអត់អាចខ្លាយទៅជាជីវ័នអីកើតទេអញ្ចឹងណាសង្ឃឹមថាស្ដាប់បាននិយាយរឿងវល់បន្តិចតោះណាស់ណាញោមកណាខ្លាញ់តោះណាស់ឡាតោះសំណួរកើតឡើងទៀតហើយបាទប្រសិនមកមានអ្នកសង្ស័យអានេះលោកមិនសួរទេប៉ុន្តែលោកតាពីលោកមានអ្នកសង្ស័យវិញប្រសិនមកមានអ្នកសង្ស័យសួរថាក្នុងបណ្ដាហេតុកចិត្តដែលជាវិបាកទាំងនេះព្រោះហេតុអ្វីព្រះនុតិចាទៅបញ្ជាក់ដល់អហេតុកចិត្តផ្នែកអកុសលវិបាកដោយពាក្យថាអកុសលវិបាកកចិត្តប៉ុណ្ណោះมันជាប់ពាក្យអហេតុកចូលទៅផងជាអកុសលវិបាកអហេតុកចិត្តដោយដែលបានពោលដល់ផ្នែកកុសលវិបាកថាកុសលវិបាកអហេតុកចិត្តនេះថាបានពោលខ្លះដែរហើយមែនទេញោមហ្នឹងអញ្ចឹងដូចជាមិនផ្លាយគ្នាទេសេចក្តីដែលថ្មបានពោលហើយក៏ដូចគ្នានឹងលោកសុសេនហ្នឹងឯងព្រោះថ្មមើលពីលោកដែរហ្នឹងឯងមែនទៅត្រាស់ដឹងមកពីណាអីនិយាយពីវិបាករបស់អកុសលជាធម្មជាតិដែលមិនមានហេតុណាមួយក្នុងបណ្ដាហេតុទាំង6យ៉ាងមានលោភៈជាដើមប្រសិនបើមានហេតុទាំងនោះក៏ត្រូវជាហេតុដែលមិនល្អបានដល់
លោភៈទោសៈនិងមោហៈព្រោះជាផលរបស់អកុសលដែលជាចិត្តប្រកបដោយហេតុទាំងនោះប៉ុន្តែមានហេតុទាំងនោះមិនមានប៉ុន្តែមានហេតុទាំងនេះមិនបានព្រោះហេតុអ្វីព្រោះហេតុ3យ៉ាងមានលោភៈជាដើមនោះជាតិអកុសលតែម្យ៉ាងទើបមិនអាចកើតក្នុងចិត្តទាំងនេះដែលជាជាតិវិបាកបានប្រសិនបើហេតុទាំងនេះកើតក្នុងចិត្តសូម្បីជាវិបាកបាននោះព្រោះដោយហេតុដូច្នោះនរណាសូម្បីព្រះសម្មាសម្ពុទ្ធក៏មិនអាចនឹងលះលោភៈទោសៈនិងមោហៈបានឡើយព្រោះព្រះអង្គការទ្រង់គង់ធរមាននៅក៏មានចក្ខុវិញ្ញាណជាដើមព្រះអង្គក៏ត្រូវទទួលផលកម្មផលរបស់អកុសលកម្មដែលទ្រង់ធ្វើទុកហើយក្នុងអតីតជាតិជាធម្មតាពោលគឺទ្រង់មានអកុសលវិបាកទាំងនោះកើតឡើងឃើញរូបដែលជាអនត្តរម្យក្នុងពេលដែលរូបដូច្នោះមកប៉ះផ្ទុបចក្ខុប្រសាទបានលើសំឡេងដែលជាអនត្តរម្យក្នុងពេលដែលសំឡេងដូច្នោះមកប៉ះផ្ទុបសោតប្រសាទជាដើមធម្មតាការអកុសលវិបាកទាំងនេះប្រព្រឹត្តទៅជាមួយនឹងហេតុមានលោភៈជាដើមបានទៀតត្រង់នេះនរណានឹងអាចនឹងជាអ្នកលះលោភៈជាដើមបានព្រោះវិបាកទាំងឡាយមិនមែនជាធម៌ដែលគួរលះឡើយអកុសលប៉ុណ្ណោះជាធម៌ដែលគួរលះព្រោះដូច្នោះវិបាករបស់អកុសលទៅមិនមានអកុសលហេតុការរួមហ្នឹងអញ្ចឹងសំណួរដែលលោកដាក់ការសង្ស័យខ្លះលោកមានអ្នកសង្ស័យហ្នឹងគឺអញ្ចឹងលោកពោបញ្ជាក់ថាក្នុងអកុសលវិបាកវាអត់មានហេតុការរួមជាមួយទេព្រោះហេតុរបស់អកុសលវិបាកហ្នឹងកាលណាបើវាអកុសលវិបាកវាជាផលរបស់កុសលវិបាកអស់សំទោសអកុសលវិបាកវាជាផលរបស់អកុសលវិបាកមែនទេនិយាយវល់ហើយអកុសលវិបាកជាផលរបស់អកុសលហ្នឹងហើយកាន់ទៅណាអកុសលទាំង12ហ្នឹងអកុសលវិបាកវាជាផលរបស់អកុសលណាអកុសលកណាហើយអកុសលវាមានហេតុ3គឺលោភៈទោសៈនិងមោហៈហើយហេតុ3ហ្នឹងជាធម៌អាក្រក់ណាពូជាអកុសលនឹងឯងណាអញ្ចឹងបើសិនជាអកុសលវិបាកវាមានតួលោភៈទោសៈនិងមោហៈហ្នឹងដែលជាហេតុហ្នឹងការរួមដែរលោកសួរថាតើអ្នកណានឹងអាចលះអ្នកណាដែលអាចលះនៅអកុសលបានអ្នកណាដែលអាចលះលោភៈទោសៈមោហៈបានលះកិលេសនឹងបានពុទ្ធប្រុសបងប្រុសតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គមាននៅវិបាកគឺអកុសលវិបាកនឹងដែរហ្នឹងគឺចាក់ទៅវិញ្ញាណក្តីសោតទៅវិញ្ញាណក្តីនឹងដែរព្រោះកម្មដែលព្រះអង្គបានកសាងវាដតជាតិហ្នឹងអញ្ចឹងបើវាមានហេតុការរួមជាមួយដែរវាម្លោះរោអ្នកអស់កិលេសហ្នឹងវាអត់ឃើញហ្នឹងរោអ្នកអស់កិលេសហ្នឹងវាអត់ឃើញទេម្យ៉ាងទៀតឱកាសដែលមានហេតុ3យ៉ាងដ៏សេះមានអាលោភៈជាដើមការរួមជាមួយមិនបានអញ្ចឹងអកុសលវិបាកហ្នឹងក៏វាមិនអាចមានហេតុ3គឺអាលោភៈអទោសៈអមោហៈការរួមជាមួយដែរព្រោះហេតុ3យ៉ាងនេះជាផ្នែកល្អมันអាចមានឱកាសជាផលរបស់អកុសលបានទេព្រោះដូច្នោះអកុសលវិបាកទៅជាអហេតុកៈគឺมันមានហេតុតែម្យ៉ាងប៉ុណ្ណោះកាលជាអហេតុកៈតែម្យ៉ាងពលពេលលោកពលมันបាច់ភ្ជាប់ពាក្យថាអហេតុកៈចូលទៅវែងឆ្ងាយថាអហេតុកៈ
វិបាកអកុសលវិបាកហើយទៅកាក់ចិត្តទៀតឡើយទាំងជាឱកាសដែលនឹងឲ្យកើតទុក្ខណាពោលទៅវាជាឱកាសឲ្យកើតទុក្ខក្នុងការពោលយ៉ាងនេះប្រហែលមានគឺអាចធ្វើឲ្យបុគ្គលខ្លះសម្គាល់ខុសថាអកុសលវិបាកចិត្តដែលជាសហេតុកៈក៏មានគ្រាន់តែនេះជាប្រភេទអហេតុកៈអញ្ចឹងវាអាចធ្វើឲ្យមានអ្នកដតីហ្នឹងមានចងល់អញ្ចឹងចំណែកពួកកុសលវិបាកចិត្តទាំងឡាយមិនដូចអកុសលវិបាកកចិត្តទេព្រោះមានពីរប្រភេទគឺជាអហេតុកៈដែលបានពោលហើយនេះនឹងជាសហេតុកៈដែលនឹងពោលតទៅខាងមុខព្រោះដូច្នោះចាំបាច់ត្រូវប្រោសັບថាអហេតុកៈឬសហេតុកៈជាប់ចូលផងដើម្បីបញ្ជាក់ប្រភេទកុសលវិបាកដែលនឹងពោលដល់នោះឲ្យជាក់ច្បាស់អញ្ចឹងមេរៀនអាត្មាផ្ញើចូលទៅក៏មានប៉ុណ្ណឹងឯងហើយសល់3ដួងទៀតដែលជាកិរិយាហ្នឹងហើយហើយ3ដួងហ្នឹងក៏ជាប់ពាក់ព័ន្ធនៅក្នុងរឿងវិធ័យចិត្តហ្នឹងក្រាស់ក្រែលដែរហ្នឹងហើយបញ្ជាក់បន្តិចត្រង់ថាហេតុកៈវិបាកហេតុកៈកុសលវិបាកដែលជាសន្តិរណៈណាសោមនស្សសន្តិរណៈមិនអាចឲ្យបដិសន្ធិទេមានតែឧបេខាសន្តិរណៈទេដែលអាចឲ្យបដិសន្ធិអញ្ចឹងគឺសុគតិដែលបដិសន្ធិដោយហេតុកៈហ្នឹងគឺជាបុគ្គលដែលខ្វះបុណ្យហ្នឹងឯងដែលនាំឲ្យកើតហើយអាចទៅជាមានអវយវៈហ្នឹងមិនល្អប៉ុន្តែលោកក៏ពោលថាវាអាចជាមានល្អដែរវាមិនថាបដិសន្ធិដោយអហេតុកៈអកុសលវិបាកហ្នឹងសិតតែវាមានរាងកាយហ្នឹងមិនល្អទាំងអស់ទេវាអាចមានអញ្ចឹងហើយនេះគឺជាផលរបស់កុសលហ្នឹងហើយសួរថាមនុស្សធម្មតាបញ្ញារបស់យើងទៅរកឃើញទេមើលទៅមើលថ្ងៃណាទៀនគំថាឡាយទៅដល់រោឃើញរៀននេះក៏ងងវែងហើយអូទៅកន្លែងឆ្ងល់ក៏មិនឃើញបងដើម្បីរៀនហ្នឹងក៏មិនដឹងថាឯណាក្បាលឯណាក៏ទុយទេណាស្ដាប់ទៅថាជាផលរបស់អកុសលហ្នឹងក៏ស្ដាប់តាមគេដែរមែនទេកណាផលរបស់កុសលផលរបស់អកុសលហ្នឹងក៏ស្ដាប់តាមការបង្រៀនរបស់ព្រះអង្គអញ្ចឹងទៅហើយបើឲ្យឃើញខ្លួនឯងមិនដឹងថាគិតឃើញហេតុហ្នឹងវាតិចពេកហ្នឹងវាឃើញព្រឹងព្រឹងពេកហ្នឹងមិនដឹងមានណាមេឃណាដីជួនកាលលួចសង្ស័យទៀតថាមែនទេណាមែនមែនហ្នឹងចេះតែលួចសង្ស័យទៅអាគេមិនដឹងដោយរឿងវិជ្ជាកិឆាការសង្ស័យនេះលុះត្រាណាតែសតាបតមៈកិច្ចកាត់ឡើងទើបអាចលះបានមែនទេខ្ញុំចំណាបុធុជននឹងឱកាសនៃការសង្ស័យនឹងគឺកិច្ចអត់ផុតទេកិច្ចអត់ផុតទេវាត្រឹមតែក្រាបវាអាចក្រាបតែប៉ុណ្ណោះវាដោយថាសធានឹងការឡើងក្រៃលែងទៅក៏បាត់សេចក្តីសង្ស័យទៅប៉ុន្តែសួរថាបាត់នឹងបាត់រហូតអត់នឹងអាចបាត់រហូតទេឧទាហរណ៍ថាខ្លួនឯងជាអ្នកមិនមានបញ្ញាណាស្រាប់តែមានសទ្ធាចំពោះព្រះដំណិវិភាកណា
ជាថ្លាព្រះអង្គសម្ដែងអីមកក៏ជឿដែរស្ដាប់តាមទាំងអស់ស្រាប់តែមានអ្នកប៉ុនសម្ដែងម្នាក់មកនិយាយមកនិយាយថាអេតាមពុតហេតុហ្នឹងវាមិនអញ្ចឹងទេវាគួរតែអញ្ចឹងហើយវាអត់សមតំណងអញ្ចឹងទេស្រាប់តែសង្ស័យកើតឡើងភ្លែតជុំស្ដាប់ទៅតំណងដែរតំណងដែរពុតសម្ដែងដូចមិនត្រូវទៅដឹងដូចនេះខ្ញុំធ្លាប់បានឃើញនៅស្រុកខ្មែរយើងរៀងយូរដែរហើយមិនដែរបាននិយាយសមាគមមួយនោះឬក៏ដាក់ឈ្មោះថាសមាគមទេវៈសមាគមខ្ញុំធ្លាប់បានឃើញដូចដូចជាអត់ដែរទេគំចាដូចញោមម្នាក់ដែរគាត់និយាយធัวពាក់មួកណាពាក់មួកនៅលើក្បាលនិយាយធัวហ្នឹងអូអូគណៈគាត់បានពោលតកតងនៅក្នុងរឿងវិបស្សនាថាពួកយើងសិក្សាបរមត្តធម៌យើងថាធម៌ទាំងអស់សុទ្ធតែជាអនត្តាសុទ្ធតែជាអនិច្ចអនិច្ចតាធម៌មិនទៀងមែនទេសុទ្ធតែមិនទៀងប៉ុន្តែគាត់ពោលថាវិបស្សនាចំពោះវិបស្សនាមួយគឺត្រូវតែទៀងនោះគាត់ពោលណាគាត់ពោលថាវិបស្សនាហ្នឹងទៀងព្រោះបើសិនជាវិបស្សនាជាធម៌ដែលមិនទៀងដែរតើវាអាចទៅដឹងសភាវៈដែលជាអនិច្ចាដែលមិនទៀងនឹងមិនកើតព្រោះមិនទៀងទៅដឹងមិនទៀងមិនកើតមែនទេហ្នឹងលោកគាត់លើកហេតុផលមកអញ្ចឹងនឹងចំពោះយើងដែរទីមួយមិនបានមានបញ្ញាក្នុងការសិក្សាបរិយត្តិធម៌មួយទៀតអត់មានសទ្ធាឬក៏ថាមានសទ្ធាដែរប៉ុន្តែដល់ពេលស្ដាប់ហេតុផលអញ្ចឹងពឹកធ្វើឲ្យកើតឆ្ងល់ចុងមិនដែរពពុតសំដែងហ្នឹងដូចជាមិនសមទេហ្នឹងវិបស្សនាជាចិត្តអីមែនជាមហាកុសលមែនទេខ្ញុំវិបស្សនាគណៈអញ្ចឹងវិបស្សនាសម្រាប់ពុទ្ធជនជាមហាកុសលអញ្ចឹងមហាកុសលជាអីគេมันជាចិត្តចិត្តជាវិញ្ញាណខណ្ឌមែនទេជាខណ្ឌរាប់ចូលនៅក្នុងពួកខណ្ឌ5ហ្នឹងឯងអញ្ចឹងខណ្ឌ5ព្រះអង្គសម្ដែងថាខណ្ឌ5មិនទៀងមែនទេខណ្ឌ5មិនទៀងអញ្ចឹងมันថាតែជាវិបស្សនាมันថាតែជាអកុសលឯងសតើជាសភាវៈធម៌ដែលមិនទៀងទាំងអស់ត្រង់ថាវាការរលត់មែនទេហ្នឹងវាការរលត់វាជាសភាវៈមិនទៀងវាមានការប្រែប្រួលទៅអស់ទៅស្រូនទៅដល់ពេលគាត់ពោលថាបើវិបស្សនាជាធម៌មិនទៀងដែរធ្វើម៉េចអាចទៅដឹងនៅភាពមិនទៀងដូចគ្នាបានអញ្ចឹងវិបស្សនាវាត្រូវតែទៀងគឺត្រូវតែជាធម៌ដែលទៀងហ្នឹងរឿងហ្នឹងគឺមានការរញ៉េគ្នាយូរដែរហើយបើណាអាមិនដែរមានឱកាសនិយាយក៏និយាយដល់ពេលឥឡូវមានឱកាសក៏និយាយទៅទៅដែលភ្ជាប់ជាមួយធម៌ថាពុទ្ធជនយើងហ្នឹងតែបើតែមានសទ្ធាយ៉ាងម៉ែនប៉ុន្តែតែមានអ្នកណាគេប៉ិនសម្ដីមកនិយាយបន្តិចគឺដូវអូមែនហ្នឹងអញ្ចឹងបានអ្នកដែលកាន់ពុទ្ធសាសនាហើយចូលទៅកាន់សាសនាដទៃដូចជាសាសនាដែលល្បីទូទាំងពិភពលោកដែលពិភពលោកគេកាន់ច្រើនហ្នឹងគឺសាសនាគ្រឹះហ្នឹងក៏មានដែរមែនទេពុទ្ធសាសនាដែលចូលទៅប៉ុន្តែសួរថាអ្នកដែលចូលទៅនឹងសម្រេចសោតតាឯនៅហ្នឹងហើយហ្នឹងសួរថា
ដែលគាត់ចូលទៅនឹងគាត់សម្រេចសោតាបតិផលឃើញច្បាស់សច្ចធម៌នឹងហើយបានគាត់ចូលទៅឬក៏នៅទេនឹងនៅទៅទាំងវិញដូចគ្នាទៅទាំងពួកមានតែសទ្ធាណាខ្វះបញ្ញាខ្វះបញ្ញាអញ្ចឹងទៅក៏ចេះតែស្ដាប់ទៅតនងអូមែនពួកជួនកាលសិក្សាគុំថាឡាយសទ្ធាជួនកាលសទ្ធានឹងសទ្ធាមិនមែនតែនទៀតណាដែលតាជឿថាជឿព្រះសម្មាសម្ពុទ្ធតែមិនដឹងជឿទៅលើអីណាជឿថាព្រះអង្គអ្នកខ្លះមានសទ្ធាចំពោះព្រះមានពុភៈហ្នឹងគាត់ថាព្រះអង្គអស្ចារ្យបង្កើតមេឃបង្កើតដីអីអញ្ចឹងដែរហ្នឹងថាព្រះអង្គអ្នកចឹងហើយបានជឿនៅតែមានហ្នឹងអញ្ចឹងហើយបាននៅតែមានខ្មាតទៅចានៅតែមានសែនធានបកផ្លិតហ្នឹងអញ្ចឹងហ្នឹងអឺគាត់ថាប្រពុតសំគាល់ទៅលើព្រះតមានពុភៈខុសគាត់ថាព្រះតមានពុភៈនឹងឯងអស្ចារ្យត្រង់ថាយុទ្ធសិលយុទ្ធគុណឯណានៃនោះអញ្ចឹងមិនតែយល់ថាព្រះតមានពុភៈហ្នឹងព្រះអង្គបរិបូរទៅដោយសិលសមាធិបញ្ញាឯណាហ្នឹងតែយល់ថាព្រះអង្គហ្នឹងអស្ចារ្យត្រង់ថាមានយុទ្ធសិលណែយុទ្ធសិលខ្លាំងណាស់ណាស់ហោះហើពុទ្ធជនយើងណែមិនមានសទ្ធាបញ្ញាណាគឺជឿទៅលើព្រះដែលមានពភៈគឺសំខាន់ទៅលើរឿងហ្នឹងឯងណាហើយបងតាមពិតទៅដោយសារយើងអត់តន់បែងចែកច្បាស់ទៅព្រោះអឺពួកអឺគេហៅអីពួកអាចារ្យក៏គេមានតែតាគេមានអភិញ្ញាគេដែរតាអង្គគេអាចមានវេទមន្តហោះហើរអីបានណាតាហ្នឹងហើយអញ្ចឹងបែកចែកអត់ច្បាស់ពួកអាចារ្យអញ្ចឹងសទ្ធាជាពិសេសពួកតបោះណាពួកតបោះពួកណាពួកតបោះពួកអាចារ្យដូចមានឈានកើតទេញោមពួកអាចារ្យអាចារ្យលើដាល់ស្រាតហ្នឹងមានឈានមកពីណាបើភាយ៉ាងដូចមិនឃើញមិនឃើញមានថៃគុនចាគុនចាថៃពីពួកតបោះពួកអីគឺមានឈានមានសមាបត្តិអីអាចហោះហើរបំបាំងកាយអីបានអញ្ចឹងអ្នកដែលសរសើរព្រះដែលមានពភៈត្រង់រឿងហ្នឹងវាសាមញ្ញពេកហ្នឹងពួកពុទ្ធព្រះអង្គត្រាស់ដឹងឡើងមិនមែនដើម្បីរឿងហ្នឹងឯណាមិនមែនដើម្បីរឿងហ្នឹងដើម្បីរំលត់កិលេសហើយក៏ដើម្បីសម្ដែងឲ្យសត្វទាំងឡាយហ្នឹងឯងរួចផុតចាកកិលេសដោយព្រះអង្គដែរពួកកាណាដែលនៅជាប់ដោយកិលេសវត្តក្នុងវត្តអសង្សារហ្នឹងវាមិនមែនជារឿងដែលសក់ទេវាសិតតែជារឿងទុក្ខបដាអំណាចលោភៈតណ្ហាទិដ្ឋិមានៈហ្នឹងទៅដែលញ៉ាំងវត្តដាក់នឹងឯងឲ្យប្រព្រឹត្តទៅហ្នឹងហើយវិជ្ជាជាខាងដើមមកហ្នឹងតណ្ហាទិដ្ឋិមានៈប្រព្រឹត្តទៅហ្នឹងវត្តកងនៃវត្តដាក់ហ្នឹងប្រព្រឹត្តទៅប្រព្រឹត្តទៅហើយសួរថាវត្តដាក់នឹងជាអីវត្តដាក់នឹងមិនជាទុកណាជាទុកព្រោះវត្តដាក់នឹងប្រព្រឹត្តទៅក្នុងជាតិជារៀបជាតិធិមរណៈនឹងឯងនាំឲ្យបដិសន្ធិនឹងឯងអញ្ចឹងកាលណាដែលមានជាតិដែរវាត្រូវតែមានជារាជាតិធិមរណៈអញ្ចឹងស្លាប់កើតហើយសួរថាយើងពេញចិត្តទេក្នុងការស្លាប់កើតហ្នឹងគ្មានណាគេពេញចិត្តទេព្រោះចង់តែអមតៈអញ្ចឹងដែលធ្លាប់ល្បី
មិនថាតែក្នុងខ្សែភាពយន្តឬក៏នៅក្នុងប្រវត្តិសាស្ត្រខ្លះហ្នឹងថាមានស្ដេចខ្លះហ្នឹងចង់រស់ជីវិតអមតៈចង់រស់ធ្វើម៉េចឲ្យខ្លួនឯងរស់នៅអមតៈមែនទេហ្នឹងចង់ឲ្យខ្លួនឯងហ្នឹងរស់នៅអមតៈសម័យរឿងស្ដេចចិនប្រវត្តិស្ដេចចិនហ្នឹងក៏ដូចជាមានអញ្ចឹងដែរហើយដូចជានៅក្នុងពុទ្ធប្រវត្តិអីហ្នឹងក៏មានដែរមែនទេញោមដូចជាមានស្ដេចណាដែររឿងមរៈបរិទ្ធហ្នឹងរឿងស្ដេចកងោកព្រះពោធិសត្វហ្នឹងដែលល្បីថាកងោកពោធិសត្វដែលមានភាពសាច់កងោកស៊ីសាច់ប្រកាសណាបានបរិភពសាច់កងោកហ្នឹងទៅអាចមានជីវិតអមតៈហើយហ្នឹងណាវាអញ្ចឹងហ្នឹងណាអឺណាតាមពិតទៅគុណចាស់អានេះនឹងវាដូចជាមានគ្រប់ចំនួនដែរដោយសម័យកាលឥឡូវហ្នឹងណាគុណចាស់សម័យកាលឥឡូវហ្នឹងនៅនេះអឺអ្នក science ហាពួកអឺ science ពួកអឺអ្នកវិទ្យាសាស្ត្រហ្នឹងគុណចាស់កណានៅនេះឥឡូវហ្នឹងគឺគេកំពុងតែអឺនិយមហៅរបៀបដូចថាបដោនេះគុណចាស់ដូចអឺបដូ transfer កាយចង់និយាយថាពេលដែលយើងចាស់ទៅយើងជិតស្លាប់ឬក៏យើងអីហ្នឹងចង់និយាយថាបដូខួរក្បាលបដូយើងនេះហ្នឹងយកទៅដាក់នៅខ្លួនថ្មីហ៎អឺកណាដូចថាឧទាហរណ៍ថាដូចខ្ញុំកណាអញ្ចឹងណាខ្ញុំកណាឈ្មោះនេះឈ្មោះនោះមានរបស់អញ្ចឹងរបស់អញ្ចឹងដូចថាជីវិតរស់នៅមកអីអញ្ចឹងណាហើយទៅអឺគេចង់និយាយថាគេអាចដូរពេលដែលខ្ញុំកណាហ្នឹងដូចថាចាស់ទៅកាយហ្នឹងវាទៅលែងរួចហើយដូរយកទៅដាក់កាយថ្មីហើយបន្តការចងសាំកាត់តការរស់នៅអីចឹងតទៅទៀតចឹងគាត់ចាស់ឥឡូវហ្នឹងនៅនេះហ្នឹងកណាហើយអាហ្នឹងមានមែនតើតាមានខុសអីគ្នាមានខុសគ្នាអីពីជំនាន់អឺមុនដែលថាតើហោសាច់កងោកនឹងមកបរិភោគសាច់កងោកនឹងទៅជីវិតអមតៈអីចឹងនេះដូចគ្នាហ្នឹងអញ្ចឹងសរុបមកចង់និយាយថាវាអត់មានអ្នកចង់ស្លាប់ណាហ្នឹងកណ្ហាសរុបទៅចង់អត់ចង់ស្លាប់តែកាលណាដែលប្រព្រឹត្តទៅនៅក្នុងវត្តដាក់ហើយវាដែលប្រព្រឹត្តទៅបានប្រមាណឧទាហរណ៍ថាក្នុងរឿងហ្នឹងគេអាចធ្វើបានព្រោះចង់និយាយថាដែលយើងមិនអាចរស់នៅតទៅទៀតបានព្រោះថាសម្ដៅទៅលើរាងកាយហ្នឹងប្រព័ន្ធនៃរាងកាយហ្នឹងវាចុះខ្សោយរហូតវាអាចត្រូវទ្រង់បានដល់ពេលអញ្ចឹងគេអាចធ្វើម៉េចឲ្យវាអាចត្រូវទ្រង់បានណាអញ្ចឹងឧទាហរណ៍ថាវាអាចប្រព្រឹត្តទៅបានអញ្ចឹងវាអាចប្រព្រឹត្តទៅបានសួរថាវាអាចបានប្រមាណវាអាចបានប្រមាណវាអាចនៅរហូតអស់កាប់បានទេលោហិតរហូតអស់ឆ្លងកាប់ឆ្លងភពបានទេឬក៏បានត្រឹម100ឬក៏200ឬក៏ប្រមាណទេដែលបានប្រមាណអត់វាអត់អាចបានប្រមាណទេហ្នឹងហើយវាប្រព្រឹត្តទៅតែជាទុកនឹងឯងហ្នឹងប្រព្រឹត្តទៅវាត្រូវតែស្លាប់វាត្រូវតែស្លាប់ហ្នឹងយើងឲ្យឧទាហរណ៍យើងថានិយាយឲ្យខ្ពស់បន្តិចចុះថាអាចនៅរហូតអស់កាប់ផែនដីណាយើងនិយាយឲ្យខ្ពស់អញ្ចឹងតែរហូតដល់នៅអស់កាប់ផែនដីវាមិនត្រូវដល់ពេលឆេះកាប់មែនទេញោមវាត្រូវដល់ពេលឆេះកាប់ព្រោះដោយពួកទេវតាពួកមនុស្សសេរីមុនសម័យពីដើមកាប់អីហ្នឹងក៏សិតតាជាអ្នកដែលអាយុវែងអញ្ចឹងសិតតាអ្នកជាអាយុវែងមានអាយុវែងអញ្ចឹងអាយុវែងរហូតអាយុច្រើនអញ្ចឹងទៅដោយពួកទេវតាអីរស់នៅ
មនុស្សស្លាប់កើតស្លាប់កើតឆេះផែនដីអីពួកព្រមពួកអីក៏ពេលខ្លះនៅឡើយមិនតាន់ទៅណាណាហ្នឹងមិនតាន់ទៅណាទេអញ្ចឹងរឿងហ្នឹងគឺរឿងត្រង់ថាវាយូរដែរប៉ុន្តែវាមិនមែនឋិតថេរទេណាគ្រាន់ថាវាមិនតាន់ហ្នឹងវាមិនតាន់អញ្ចឹងសរុបមកវានៅតែអាចកើតស្លាប់ដដែលប្រព្រឹត្តទៅជាទុកក្នុងវត្តដាក់ហ្នឹងដដែលបើសិនជាផ្លូវគឺការចម្លងគ្នាអីហ្នឹងវាប្រព្រឹត្តទៅជាគេថាវាហាក់បីដូចជានិពានមែនណាអញ្ចឹងពពុតប្រហែលជាធ្វើដែរមើលទៅហ្នឹងគណៈអូរឿងហ្នឹងរឿងអ្នកសិក្សាធម៌យល់ហ៎มันបាក់និយាយច្រើនហ្នឹងអត់តែអ្នកសិក្សាអ្នកដែលមិនដែររៀនធម៌ទេទៅបាក់និយាយគ្នាចំណុចហ្នឹងជាតាគាត់តាំងចុះបើអាចនៅបានប៉ុណ្ណេះទៅប៉ុណ្ណោះទៅតាមពិតអាហ្នឹងសិតតែជារឿងបាសិនទេនឹងបាសិនជាបាសិនជាតែជាក់ស្ដែងមែនទែនវាប្រព្រឹត្តទៅពិបាកណាស់ដោយទៅចម្លងបានអញ្ចឹងសួរថាងាយទេស្រួលទេវាមិនងាយទេវាងាយអាហ្នឹងដោយសារគេសង្កលមួយថាគេសង្កលមួយថាគេមានដូចមានព្រលឹងមានវិញ្ញាណមួយដែលជារបស់មួយត្មងដែលគេអាចដោះដូរបានអញ្ចឹងណាខ្ញុំចាអឺវាគេសម្គាល់អញ្ចឹងប៉ុន្តែរបៀបថាអញ្ចឹងខ្ញុំពេលថាវាមិនវាជារឿងដែលថាมันអាចថាបដិសេធថាអត់បាន 100% ទេត្រង់ថាវាដូរហ្នឹងណាព្រោះយើងមើលហេតុបច្ច័យត្រង់ថាអញ្ចឹងព្រោះកាលណាដែលកាយនឹងស្លាប់ព្រោះទី1វាអស់អាយុក្នុងក្នុងជីវិតរបស់យើងដែលត្រូវបដិសន្ធិមកវាអស់អាយុមែនអញ្ចឹងអស់អាយុមែនវាត្រូវតស្លាប់ទៅហើយវាត្រូវអាស្រ័យរាងកាយនេះភ្លើងធាតុភ្លើងធាតុក្នុងរាងកាយហ្នឹងដែលវាអស់ទៅទៀតវាប្រែប្រួលវាអាចត្រូវទ្រុមរាងកាយនឹងបានណាណាហើយព្រោះដូចថាចិត្តរបស់យើងរស់នៅនេះអាស្រ័យចិត្តនេះចិត្តនៅវាអាចប្រព្រឹត្តទៅអាយុជីវិតហ្នឹងវាប្រព្រឹត្តទៅហ្នឹងវាមានចិត្តអាស្រ័យអញ្ចឹងបើសិនជាទីអាស្រ័យរបស់ចិត្តហ្នឹងវាខូចអញ្ចឹងចិត្តហ្នឹងវាត្រូវតែរលត់ដែរវាអាចនៅបានទេចុះបើសិនជាគេអាចថារក្សាទីអាស្រ័យរបស់ចិត្តនឹងបានអញ្ចឹងទៅវាអាចនៅបានណាណាហ្នឹងក៏យើងមិនអាចថាបដិសេធថាมันបាន 100% ដែរប៉ុន្តែត្រង់ថាភាគរយនៃបានក្តីមិនបានក្តីជារឿងដែលយើងមិនត្រូវគិតផងរឿងដែលត្រូវគិតនោះធ្វើម៉េចអាចធ្វើឲ្យចិត្តរបស់យើងនឹងបរិសុទ្ធបរិសុទ្ធស្អាតបរិសុទ្ធស្អាតនឹងគឺអាចរស់នៅជាសុខក្នុងបច្ចុប្បន្នកាលណាដែលអាចសុខក្នុងបច្ចុប្បន្នបានទៅបរិលោករបស់យើងគឺល្អដែរព្រោះយើងសិក្សាធម៌នឹងបើយើងនិយាយពីអ្នកដែលមិនបានចូលមកកាន់សាសនានឹងគេឃើញថាពធនឹងល្អនឹងគេសម្គាល់ត្រង់ចំណុចថាអាចធ្វើឲ្យសត្វដោយថាមនុស្សនឹងឯងក្នុងការរស់នៅនឹងគឺសុខក្នុងការរស់នៅសុខក្នុងការរស់នៅហើយគេជាអ្នកដែលខ្វល់ខ្វាយក្នុងរឿងលោកីកាលណាដែលមានការសុខក្នុងរស់នៅគឺអស់ចាយបំផុតលេខហើយបំផុតលេខត្រឹមហ្នឹងណាប៉ុន្តែរឿងហ្នឹងក៏ជារឿងធំសោមនោហ្នឹងរឿងហ្នឹងក៏ជារឿងធំក៏ជារឿងធំដែរមិនមែនជារឿងលេងសើចទេអូរឿងការរស់នៅនេះត្បិតថារស់នៅចឹងមែនប៉ុន្តែរស់នៅដែលថាសុបាយយើងសង្កល់ថាសុបាយសុបាយចឹងមែនប៉ុន្តែ
មានអ្នកកើតទុកបុកម្នេញច្រើនណាកើតទុកតាមផ្លូវចិត្តនឹងច្រើនជាដូចទុកប្រតិតាមផ្លូវចិត្តនឹងពួកកើតទុកក្នុងរឿងនៃខ្វល់រឿងនៃសង្កល់ថាសុបាយនឹងឯងដល់ពេលសិក្សាធម៌បដិបត្តិធម៌ទៅគឺអាចស្ងប់រងាប់នៅសេចក្តីទុក្ខនឹងបានប៉ុន្តែព្រះពុទ្ធព្រះអង្គសម្ដែងពីរំលត់សេចក្តីទុក្ខនឹងគឺមិនមែនត្រឹមតែស្ងប់រងាប់ក្នុងពេលនេះអីវាជាបានិស័យក្នុងការរលត់រហូតទៅដល់អស់ទៅនិវត្តដាក់នឹងរហូតទៅអស់ទៅនិវត្តដាក់កាលណាដែលវត្តដាក់នឹងអស់ហើយសេចក្តីទុក្ខក៏អស់មែនទេព្រោះដូចយើងសូត្រនៅក្នុងអនិច្ចាខ្ញុំគ្រប់ស្ដាប់លោកហ្នឹងថាអនិច្ចាវតសង្ខារានោះសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងហើយរលត់ទៅវិញជាធម្មតាកាលណាមានកិរិយាកើតឡើងហើយរលត់ទៅវិញជាធម្មតាលុះតែរលត់នៅសង្ខារធម៌ទាំងឡាយនោះហើយទៅបាននៅសេចក្ដីសុខគ្រប់យ៉ាងព្រោះវាលុះត្រាណែតែរលត់នៅខណ្ឌ5ហ្នឹងសង្ខារខណ្ឌរូបវេទនាសញ្ញាសង្ខារវិញ្ញាណខណ្ឌ5ហ្នឹងដែលជាតួសង្ខារជាសភាវៈដែរបច្ច័យប្រជុំតតែងសង្ខារអញ្ចឹងរលត់នៅខណ្ឌ5ហ្នឹងព្រោះអស់បច្ច័យតតែងទៀតអញ្ចឹងសេចក្តីសុខវានឹងមានហើយដែលលោកគាត់ថានឹងបាននៅសេចក្តីសុខគ្រប់យ៉ាងអញ្ចឹងវាអត់មានត្រូវខ្វល់អីវាអត់មានត្រូវចាំបាច់អីត្រូវធ្វើអីដើម្បីបានសុខត្រូវធ្វើមុខមិនពេលជួបគេឲ្យគេសើចដាក់ឯណាណីមិនទេវាអត់មានខ្វល់ទេចឹងប៉ុណ្្នឹងឯងខ្ញុំដូចជារៀងខ្សោយហ្នឹងអាត្មានិយាយចង់វិញទៅវិញទៅអត់ទេចាំចំណាយចឹងកម្មតុគុណប្រតនត្រៃទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រះភ្លាន់នំព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ជាម្ចាស់អត់នៅទោះនោះដល់ខ្ញុំព្រះករុណាសូមបានជាបច្ច័យរួចផុតចាក់ទុកទាំងអស់អង្គទាំងអស់គ្នាគណៈសាធុសាធុហើយខ្ញុំគណៈក៏សូមខមាទោសគុណម្ចាស់បើមានកំហុសឆ្គងអីអរគុណគុណម្ចាស់គណៈថ្លែងគុំលាពូតាមពូលា